បាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់ពីសម្ដេចលោកគ្រូនិងអស់លោកលោកស្រីទាំងអស់គ្នាហើយកម្មវិធីបន្តគឺជាបទគកថារបស់លោកគ្រូចូលៀនចែកសូមគ្រប់អញ្ជើញលោកគ្រូបាទសូមអញ្ជើញតាមក្រោយទាំងនាំមកទៀត ខ្ញុំសូមនអរគុណដល់មជ្ឈមណ្ឌលបុផាណានេះដែលបានផ្តល់កិត្តិយសឲ្យខ្ញុំមកធ្វើកិច្ចសន្ទនាជាមួយគ្នានៅទីនេះអំពីជំនឿចិត្តដើមភិក្ខុតិច្ចប្រធានបទនឹងខ្ញុំធ្លាប់និយាយមកកាលឯងមកឲ្យបានជាស្នើភ្លាមទៅខ្ញុំហាក់ដូចមានស្រាប់តាមពិតบ่ត្រូវរៀបចំយូរតែសាររឿងវាច្រើនណាប៉ុន្តែគំមិនបានជាផ្សព្វផ្សាយឲ្យប្រមាណដែរតាមខ្ញុំមើលទៅដូចនេះខ្ញុំយល់ថាក្នុងចំណោមនេះអ្នក lah ruko ne phe chran ko mondal ban khoeng daeng khnyom pe chang ne den ba pi <laughs> mun mao daeng jeung sok ngai tha chun chet phe teck ning pan ke mun yei pi chun chet phe teck daeng doy tha tep chol ma sok khmae krau krau re na pi nyei daeng sok ngai jeung tha chun chet daem phe teck no pi mun ke hau chet ta pun pan ala khmae doy che ha doy che phleik piak ning hay pan da pate chet khang jeung ke neu prae ke tha chatapan no chet ta pun keu te sei ye ang សពថ្ងៃវានៅតែគេប្រើទៅពាក្យថាជនជាតិភៀតតិចឬក៏ជនជាតិដើមភៀតតិចបੰការដល់បញ្ជាក់រឿងដើមមិនដើមនោះវាជារឿងសំខាន់ណាស់ព្រោះវាដូចនេះទៅនៅណាខ្លះជាជនជាតិភៀតតិចនោះហើយគេអាចឆែកជាក្រុមអវ័យខ្លះដែលខ្ញុំនឹងនិយាយតទៅណាហើយខ្ញុំបញ្ជាក់បន្តិចពីមុនមកយកពាក្យថាភ្នងនឹងនិយាយសរុបមនុស្សទាំងអស់ហ្មងសរុបអ្នកដែលនៅរតនគិរីទាំងជនជាតិប្រមាណដែលរួមអស់នេះនៅនៅមណ្ឌលគិរីនេះយើង ហៅថាពួកភ្នងពួកភ្នងវាដើមហើយក្នុងនិយាយភ្នងហ្នឹងជួនកាលវាមានอาการមើងងាយគេទៅទូចក្នុងហ្នឹងក៏មានដែររហូតដល់មានយកពាកភ្នងទៅជេរគ្នាដោយសារអីដោយសារនេះជារឿងទូទៅរបស់មនុស្សជាតិអ្នកណាដែលភាកច្រើននឹងច្រើនទៅមានការមើងងាយអីគេភាកតិចទៅទូចម្ល៉េះខានហ្នឹងតាមពិតយើងដឹងហើយភ្នងជាជនជាតិម្មែពួកមាញ់ភ្នងនៅខេត្តមណ្ឌលគិរីណាដូចនេះទៅ បងញីយើងឃើញពួកតម្ពួននៃពួកប្រើណាពួកភ្នងនិងមណ្ឌលកេរីការញីនេះបញ្ជាក់សិនអឺបើសិនជាខ្ញុំមិនមែនជាភាសាវិទូដូចញ៉ះខ្ញុំសូវដឹងអីប៉ុន្មានទេណាប៉ិនបើគេអ្នកភាសាវិទូបានគេអាចស្ត្រូវជ្រាវបានវែងឆ្ងាយមកទៀតដោយសារគេចៃជំនឿចិត្តទាំងអស់ហ្នឹងជាអម្បូភាសាចំពោះភ្នែកខ្ញុំជាអធិហេតុបើខ្ញុំមើលជំនឿចិត្តក្រឹងជំនឿចិត្តប្រើខ្ញុំឃើញដូចធ្នា ឃើញរបៀបរស់នៅឃើញស្អីស្អីសំដីនិយាយអីហ្នឹងព្រះភាសានេះខ្ញុំពោះខ្ញុំដូចគ្នាហ្នឹងប៉ុន្តែដល់គេភាសាវិទូគេចែកបានប៉ិនខ្ញុំសុំនិយាយពីជនជាតិដើមភាគតិចដែលយើងហើយតែភាគតិចនៅកម្ពុជាហ្នឹងវិចេកជាពីក្រុមធំធំមួយក្រុមដែលធំដោយសបុរជាងគេគឺដែលនៅដែលមានភាសាដែលនៅក្នុងអំបូរមនខ្មែរដូចជាខ្ញុំទៅសេរក្នុងនេះហ្នឹងមានឧទាហរណ៍ថា ជនជាតិគួយជនជាតិពัวជនជាតិស្អូចជនជាតិជងនេះអាហ្នឹងនៅចិត្តខ្មែរចិត្តខ្មែរហ្នឹងចិត្តយ៉ាងម៉េចចិត្តចិត្តគ្នាផងដោយសារចិត្តហ្នឹងវាឆ្លងរយធរពីខ្មែរតើក្នុងប្រវត្តិសាស្ត្រណាអឺចំណងជើងដើមខ្ញុំដាក់ទៅក្នុងប្រវត្តិសាស្ត្រកម្ពុជាណាខ្ញុំនិយាយនេះមានថយទៅក្រៅជនជាតិមួយមកក្រុមទៀតនោះនៅក្នុងអង្គបូរមនខ្មែរដូចគ្នាប៉ុន្តែមិនសូវដែលចិត្តខ្មែរប្រហែលទេមិនសូវចេះអត់ចេះ បើថាយើងថាគួយគួយណាក៏ចេះខ្មែរដែរណាច្រើនណាដែរចេះខ្មែរនោះជោងចេះខ្មែរប៉ុន្តែពីមុនមកមុននេះបន្តិចឧទាហរណ៍តែ30 40ឆ្នាំមុននេះកราวតែពីក្មេងមិនទៅមិនងាយមានភ្នងចេះខ្មែរក្រឹងចេះខ្មែរតំពួនចេះខ្មែរព្រឺចេះខ្មែរទេតិចណាស់ដែរចេះសបថ្ងៃនេះចេះទូទៅណាជាពិសេសបើថានៅក្មេងៗទៅរៀនតាឡាមលោះហើយចេះអស់ហើយមិនត្រឹមតែចេះនិយាយទេចេះសរសេរណា នៅក្នុងពួកនឹងដែលនៅក្នុងអំโบភាសាមួយទៀតធំដែរគេហៅអូស្ត្រូនេស៊ីនោះមានតែពួកយារាយហើយនិងពួកកញ្ចក់ដែលមិនមែនថាមានប៉ុណ្ណឹងឯងមានទៀតប៉ុន្តែខ្ញុំខ្ញុំយកមកឲ្យជាទេហោចង់បង្ហាញថាមានតិចដែលភាកច្រើនគឺអ្នកដែលនៅក្នុងអំโบភាសាដែលគេហៅថាមុនខ្មែរនេះយឹងទៅឡប់ទៅក្រៅបន្តិច យើងមើលទៅលោកជឿតខ្វាន់អ្នកណាដែលមិនដឹងជឿតខ្វាន់គឺថាជឿតខ្វាន់ជាអ្នកក្នុងអង្គទូតចិនម្នាក់ដែលមករៀបធានីអង្គរនេះកាលនៅចុងសតវតី13ពេលហ្នឹងរៀបធានីយើងនៅអង្គរនៅឡើយប៉ិនវាវាចុងសម័យអង្គរតែហ្នឹងចាប់ដើមចុងមែនទេណាហ្នឹងហើយគាត់មានសេសេកំណត់ហេតុអីទុកទៅកំណត់ហេតុគាត់នោះវាចែក ច្បាប់ខ្លះនោះវាចែកជា40ជំពូកក្នុង40ជំពូកនឹងដែលតកតក្នុងប្រធានបົດយើងនិយាយថ្ងៃនេះវាមានអាជំពូក9នោះគាត់និយាយអំពីទីសកលកុំ plext ទីសកលមានដល់រហូតដល់ថ្មីថ្មីនេះណាទីសកលប arang បំបត្តិចោលនៅឆ្នាំ1897ជាផ្លូវច្បាប់បញ្ញាការជ្ជស្ដែង มันទាន់បាត់ទេមិនមែនច្បាប់ចេញមកទៅទាសកោអស់ទេជាការជាក់ស្តែងឆ្នាំ1920 plai ហើយនៅមាននៅមានលក់មនុស្សជាពិសេសនៅខេត្តសង្ត្រែងចុះពីអត្តពើចូលអីមកពីលើបន្តិចមកដល់គឺថានៅមានលក់មនុស្សគឺអ្នកដែលលក់ហ្នឹងខ្មែរហើយនឹងលាវហ្នឹងហ្មងអ្នកអ្នកយកជំនឿជាតិភៀតតិចដូចជាមិញនេះជាដើមនៅមានលក់ណាទស្សវ័ត1920ហើយណាហ្នឹងឯង ច្បាប់នោះខ្ញុំនិយាយម្ដងទៀតរំលាយទេសកងកាលនឹងយើងនៅក្រោមអំណាចបរិង្គណាបរិង្គរំលាយទេសកកម្មនៅឆ្នាំ1897តែឥឡូវយើងនិយាយនេះដើម្បីបញ្ជាក់ថាទេសកងមានមកយូរហើយយើងត្រឡប់តើដែលជឿតើគាត់គាត់និយាយថាម៉េចខ្ញុំទសេជាអសរគេនេះមកពីខ្ញុំអត់មានអាចទៅលើអសរចិនបានណាមិនលោះឲ្យខ្ញុំយកអសកដីប្រែពីអ្នកប្រាជ្ញបរិង្គមកបានជឿខ្ញុំដាក់តាម គឺថាគេគេទៅទិញមនុស្សហ្នឹងគេទិញពួកដើម្បីយោមកធ្វើជាខ្ញុំណាខ្ញុំបម្រើហ្នឹងគេទៅទិញមនុស្សគាត់ថាមនុស្សប្រីណាទិញមនុស្សប្រីគាត់និយាយនេះនិយាយពីខ្មែរណាទៅទិញមនុស្សប្រីហ្នឹងគឺថាមនុស្សប្រីជាមនុស្សដែលរសនៅតាមប្រីភ្នំក្រមថ្មណាហ្នឹងហើយនៅតាមភ្នំថាចេះចេះណាអ្នកទាំងអស់ហ្នឹងជា ជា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 តិសះមួយបែបដែលគេហៅថាពួកជួងជាចាប់ជាចោណារីងងនេះចោគេហៅតែជួងគេគិតមកដែលអ្នកសពថ្ងៃយើងថាជោងណាពួកជោងគាត់រសនៅម្ដុំរ៉ែងម្ដុំអីណានៅខាងនុំកបាญហើយដល់ទិញបានមកយកមកទីក្រុងអ្នកអរនឹងអត់ហ៊ានចេញពីផ្ទះទេជោងដែលមកជាខ្ញុំគេដែលគេយកលក់ណា នៅការចាប់មនុស្សចម្រិតយកលក់យកអីហ្នឹងវាសំងៃកុំទាន់អស់ណាប៉ិនសំងៃវាវាក្រមរូបភាពថ្មីទៀតណាខ្ញុំលើកទៅថារបៀបចាប់មនុស្សចាប់អីគេធ្វើតាមកុំព្យូទ័រផងមិនដឹងនៅកំពង់សោមឯងគេធ្វើរបៀបហ្នឹងមិនទាន់អស់រីអារឿងនៃទេសកម្មមកប៉ះណានេះយើងនិយាយពីដើមមកដបចម្ពុះទី11មិនមែនវាចម្ពុះទី9ចម្ពុះទី11គាត់និយាយពីមនុស្សព្រៃ មនុស្សព្រៃនឹងខ្ញុំប្រែពាក្យគេថាសូវាលនេះណាគាត់ថាមនុស្សព្រៃមាន២បែបទី1នោះគឺមនុស្សព្រៃដែលចេះភាសាធម្មតាតែឲ្យគេចេះភាសាគឺចេះភាសាខ្មែរបើយើងគិតថាថ្ងៃទៅគួយណាមិនចេះខ្មែរណាហ្នឹងរបៀបហ្នឹងដែលតាមញាមស្មារតីអ្នកនឹងគេលក់នៅទីក្រុងតាមសាលនៅទីក្រុងគេលក់ ជាជាទេសកោឲ្យមកពួកទៀតនោះជាខ្ញុំនៅគេយកមលក់ដែរប៉ុន្តែมันបត់បែនទៅតាមទំនៀមទម្លាប់អ្នកតែទំនៀមលក់ខ្មែរណាហើយអត់ចេះភាសាខ្មែរទេនេះគាត់និយាយមកមានពីបែបហ្នឹងអានេះគឺมันមិនខ្មែរនិយាយទេគឺចិនដែលអ្នកក្រៅមកសង្កេតហើយនៅចុងសតវតីទី13កាលនោះ ខ្ញុំងាយមាញ់ថាយើងមានចែកជាភ្នងចែកជាក្រឹងចែកជាស្អីស្អីហ្នឹងបើយើងទៅមើលច្បាប់ពាក្យចាស់ច្បាប់ពាក្យចាស់គេមិនអាចដឹងថាតែងនៅឆ្នាំຫນ້າច្បាស់ទេព្រោះប្រហែលជានៅចុងសតវតីទី17ក៏ទៅវាច្រើនហ្នឹងឯងពាក្យច្បាប់ពាក្យចាស់មើលអ្នកខ្លះធ្លាប់រៀនដែរមិនដឹងពាក្យចាស់ពាក្យពីព្រេងទៅខ្លួនឯងមើលពញុលណាដល់កន្លែងមួយហ្នឹងគេថានឹងស៊ីចង់ពិសាខ្ជិលតំเปียឲ្យຫມတ်ຫມອງគេថាស៊ីចង់ពិសាគឺឆ្ងាញ់ណា ສີຈອງຊງັ້ນເປັນຂີ້ລຕປຽຍុលນຽມຖ້າຈະມອງຍុលແລະຈອງຖ້າຈະກວຍນຽມນັ້ນຈະອຸປະກອນໃນສາດຫນ່ວຍແລະຂ້ອຍມັນໄດ້ຍັງສັບໄງແລະດັງມັນໃສແລະໃຫ້ເຮົາອານຽມນັ້ນນະວ່າດູຊມໍອໍໃຫ້ຍັງອັດດັງນະປັນດມອງຍັງດັງອໄວໂຕໃຫ້ດມອງນະແລະເກີດໄຕຍໍນະຄືຖ້າເມືອເຄີຍນຽມຕິຍສມານຖ້າຈະມອງໃຫ້ເມືອເຄີຍຈົກຍុលຍុលຄືເຄີຍນະສະໄໝສັດຕະວັດທີ17ແລະມັນຕອນມີປຽກເຄີຍແລະເຄີຍຄືຈະຍុល អញ្ចឹងបានយើងទាំងមួយនិយាយថាយល់ឃើញណាហ្នឹងហើយឬក៏ចម្រៀងគេថាបងបានយល់ភ័ក្រស្រីណាហ្នឹងហើយព្រៃយើងបានឃើញភ័ក្រនាងអូនយល់អច្ចងថាជីគួយខ្ញុំដាក់កលែងកោហមនេះដើម្បីយកឲ្យដឹងថាខ្មែរហ្នឹងគោបើខ្មែរគេអ្នកចេះដឹងគេមិនតែនិយាយបាណាបាណៃទេនៅចងទតវៈទី17ណាបើចងគេដឹងតចងគួយគេដឹងតគួយមិនចេះតែប្រមូលបោកបញ្ចោលគ្នាទេ យុលតាថាជាដូនយុលឯកូនថាជាក្មួយយុលពីថាជាមួយយុលឯប្រួយថាជាសុកយុលបាបថាជាបុណហ្នឹងណាហ្នឹងតទៀតប៉ណ្ណាខ្ញុំចង់បង្ហាញកលែងហ្នឹងដូច្នោះពីខ្មែរហ្នឹងក៏ឮថាវាត្រូវដឹងដែរណាណាចោងណាគួយឯងកុំចេះតណាច ibol គ្នាមើលទៅចាប់ហួយឺនមើលទៅចាប់ឆាយហ្នឹង អានិមិនពាករបស់ខ្ញុំនេះខ្ញុំគ្រាន់ទៅយកខ្ញុំអាចមិនដាក់កបបានទេណាខ្ញុំឃើញនៅកន្លែងណាមួយខ្ញុំផ្លិចប្រភពហ្នឹងគេថាជងខ្នងភ្នំហ្នឹងនៅចំរ iel ទៅខាងត្បូងនៃជួរភ្នំកបបាននៅខាងត្បូងនៃពួក poor ខាងពួក poor ខាងកើតខ្ញុំមិនដឹងពួក poor ខាងកើតជាស្អីបើប្រកបទេណាជងហើយនឹង poor ហ្នឹងប្រ هيل ជាមករស់នៅទីនេះ ក្រៅពីចាក់ចោលអង្គរខ្ញុំមិនសូវជឿរឿងកន្លែងហ្នឹងណាខ្ញុំមិនសូវជឿរឿងពីរបស់បងក៏ចោលទៅបានជោងនេះពណ៌មិននៅហ្នឹងទេខ្ញុំបានខ្ញុំខ្ញុំមិនបាច់ដាក់ក្បួនទេណាមិនបាច់ចាប់រងបងជំនឿដើមភៀកតិចហេតុម៉េចបាននិយាយថាដើមវាសំខាន់នឹងបច្ចៈដើមឬមិនដើមដើមគឺថាតាំងតពីណាពីណីមកដូចខ្មែរយើងមិនចាស់ទឹកដីទេណា ជាម្ចាស់ទឹកដីតាំងពីដើមមកដែលអង់គ្លេសគេថា indigenous ណូប៉ាងថាអង់ឌីហ្សែនឬក៏អូຕົកតូនណឹងគឺថាជនជាតិដើមភាគតិចតិចដោយសារចំនួនបតិចជាងខ្មែរតាមប៉ិតអ្នកអស់ហ្នឹងក៏ជាម្ចាស់ស្រុកដែរគំថាគំថាអ្នកអស់ហ្នឹងមិនមែនជាម្ចាស់ត្រុកខ្មែរអ្នកហ្នឹងម្ចាស់ត្រុកខ្មែរដូចយើងយ៉ាងគ្រាន់ភាគតិចប៉ុន្តែអ្នកហ្នឹងអត់មានរដ្ឋទេខ្មែរមានរដ្ឋរដ្ឋហ្នឹងឈ្មោះកម្ពុជាណា ដោយតែជាតិគួយវាជាជាតិតែគួយមិនមានជាតិរបស់ខ្លួនជាតិគួយប៉ុន្តែអត់មានរដ្ឋទេដែលរស់នៅរស់ក្នុងរដ្ឋកម្ពុជាមានរស់នៅបច្ចុប្បន្ននេះមានរស់នៅក្នុងរដ្ឋថៃឡង់ពីដើមខាងដែលសៀមគេថាឥសានពីដើមក៏តរដីខ្មែរដែរណាហើយនឹងមាននៅរដ្ឋលាវឃើញទេវាជាជាតិតែដែលអត់រដ្ឋប៉ុន្តែអ្នកហ្នឹងវាមិនចាស់ស្រុកដូចទីគ្នាទេ ជាតិយារាយដែលខ្ញុំទៅសេអញ្ចឹងគឺខ្ញុំទៅសេតាមគេពីមុននៅសតវតី17ណាប៉ុន្តែកាលនោះគេអានយារាយដែលយើងសពថ្ងៃយើងមើលវាអញ្ចឹងហាក់បីដូចជាយើងអានច្រៀងគឺរសនៅក្នុងរដ្ឋកម្ពុជាក៏មានពួកយារាយនៅរដ្ឋវៀតណាមក៏មានពួកយារាយណាដូច្នេះអ្នកនឹងជាជាតិមួយប៉ុន្តែវាអត់មានរដ្ឋមួយមានទលដែនអង្គការសហប្រជាជាតិណាទូស្គាល់ប្រហែល ដងប្រវត្តិសាស្ត្រប្រទេសកម្ពុជាជំនឿចិត្តដើមភៀតតិចខ្លះទទួលអរិយធម៌ពីខ្មែរខ្លាំងណាស់ហើយក្រុមខ្លះទៀតពុំស្ូវមានដំណាក់ដំណងជាមួយខ្មែរទេកាលពីមុនមកឧទាហរណ៍យ៉ាងម៉េចខាងមណ្ឌលគិរីខាងរតនគិរីអីមាញ់នេះស្ទើរតអត់មានមានមិនថាអត់សោះទេណាមិនមានតិចណាស់ដោយសារអត់មានខ្មែរទៅរសនៅនឹងព្រោះអ្នកអស់នឹងរសនៅណែពងរៀប ខ្មែរមិននៅរសនៅក្បុងរៀបទេខ្មែររស់នៅទំនៀមអ្នកដែលថានេះដេលថាជាតិដើមភៀតតិចខ្លះទទួលអតិពលខ្លាំងពីខ្មែរអូទាហរ៍ច្បាស់ជាងគេគឺគួយហ្មងគាត់ទៅខ្មែរទទួលអរិយធម៌អ្វីពីឥណ្ឌាគាត់ទទួលមកពីឥណ្ឌានឹងប៉ុន្តែតាមរយៈខ្មែរដល់អង្គការខ្មែរកាន់ព្រៀមគាត់កាន់ព្រៀមដល់ខ្មែរកាន់ពុទ្ធសាសនាគាត់មកពុទ្ធសាសនាបើនិយាយពីឥឡូវនេះ តាមនឹងខ្ញុំសង្កេតនោះប្រសង់ខ្លះដែលលោកតាពတ်លោកជួយប៉ិនយើងអាចដឹងណាខ្ញុំមើលទៅកាន់វិន័យចង់ល្អជាងលោកខ្មែរផងបន្តែពីមុនមកដូចខ្ញុំថាមាញ់ណានៅខាងមណ្ឌលដេកថាតំបន់អេសានយើងតាថ្ងៃនេះមណ្ឌលកេរីរតនៈកេរីនេះมันសូវមានតេកតងគ្នាក្នុងខ្មែរទេដូចនេះភាកច្រើនអត់ចេះនយាយខ្មែរទេដូចជីវតខ្វាន់ថាអញ្ចឹងបន្តែសមថ្ងៃនេះវាដូរហើយទាំង ដែលໂດខ្លាំងមែនតើដូចថា15ឆ្នាំមិនមកនេះទេណាឥឡូវយើងទៅរោផ្ទះភ្នងណាលោកហើយផ្ទះតិចខ្មែរអស់ផ្ទះមិញមើលមានផ្ទះអីមានរបៀបខ្លួនណាណាទៀតណាហើយមនុស្សផ្ទះអើពីអីអស់ហើយលែងថាលែងខ្លួនទៅទីដូចមុនប៉ិនខ្ញុំថាអញ្ចឹងខ្ញុំដាក់ថាប៉ុន្តែយើងដែលខ្ញុំថាវាអត់មានតាក់តងគ្នាឬក៏មិនតាក់តងខ្លាំងនោះជួនកាលគួរចាប់អារម្មណ៍ណាស់ឧទាហរណ៍ឧទាហរណ៍នេះ នៅសារៈមន្តីគួងងៃនៅវៀតណាមកណ្ដាលទៀតអឺពេលយើងដឹងភូមិសាស្ត្រវៀតណាមកណ្ដាលនេះអាអាខាងតើខាងទីជាប់សមុទ្រអានឹងយួនណាប្រជាជនយួនប៉ុន្តែយើងឡើងមកខាងនេះសិតតែខ្ពងរៀបឯភ្នំអានឹងសិតតែទឹកដីដែលជនជាតិភៀតតិចរស់នៅទាំងវៀតណាមនេះមក កលលែងនេះរបស់របរនេះមកពីជាតិសាស្មួយឈ្មោះរដែរដែហ្នឹងមាននៅស្រុកខ្មែរតិចហ្នឹងប៉ណ្ដៃសបូរនៅនៅស្រុកយួននៅកលលែងវៀតណាមកណ្ដាលហ្នឹងគេនេះគេធ្វើអាពីងអោះហ្នឹងសម្រាប់ផឹកស្រាដោយមិញហ្នឹងប៉ណ្ណាឡូវយើងអភិវឌ្ឍមកដល់ដក្តីយោមួយឡើងឆ្ងងងਾਂហ្នឹងមិញវិមុនគេដាក់អញ្ចឹងណាបាទអានេះខ្ញុំឃើញតែចិត្តដនហ្នឹងណាដូវចិត្តដនហ្មង អាននេះបើនៅណាស្កល់ក៏វត្តនេះគឺធ្វើចម្លងតាមនេះហ្មងខ្ញុំមិនដឹងថាមើលឃើញមិនឃើញនេះណានេះដែលស្វានេះអានេះក alé ញរឿងគេហៅគោសមុទ្រទឹកដោះណាគោសមុទ្រទឹកដោះហ្នឹងទៅហើយខាងចុងនេះនេះខាងខាងអនិច្ចក្បាលអនិច្ចកតុយណាមិនកុពូអំនឹង ទៅដល់អង្គរវត្តពីអង្គលខ្ញុំនិយាយមិនថាវាវាអត់តក្កទេមកលោះហើយទាំងអស់ហ្នឹងសិតតដីយើងគួរតឆ្ងល់ដែរមិនគួរបានរឿងអស់នេះទៅដល់ឬមួយក៏អញ្ចេះពេលខ្ញុំស្មានចោលទេណាអង្គលដែលប្រាំងត្រួតប្រាំងត្រួតវាអត់មានដីខ្មែរដីយួនអង្គលហ្នឹងដីនៅក្រោមមកដីប្រាំងត្រួតទាំងអស់ណាហ្នឹងហើយឯទៅ វាមានដោយថាក្រុមហ៊ុនណាបារង្គិធឺស្អីខាងភีดខាងអីហ្នឹងណាគ្រប់បែបគ្រប់យ៉ាងគេធ្លាប់ទៅអង្គរវត្តគេមានរូបធាត់គេមានរូបអីគេធឺអីគ្រប់បែបយ៉ាងរហូតទៅលក់ទៅដល់ពួកជនជាតិភีดតិច្ចហ្នឹងទៅទៀតជនជាតិភีดតិច្ចចេះធឺអាហ្នឹងណាមិនមែនចេះណាណាប៉ុន្តែខ្ញុំពិបាកនឹងជឿថាអ្នកអស់ហ្នឹងមកដល់អង្គរវត្តហ្នឹងមកឃើញរូបអស់ហ្នឹងយកទៅធឺខ្ញុំដូចពិបាកជឿរឿងហ្នឹងបន្តិចណា ប៉ុន្តែអ្នកអស់ហ្នឹងធ្វើធ្វើកលធ្វើកូនធ្វើពីង twe អស់ហ្នឹងពីមុនមកធ្វើល្អល្អដល់សប្ងៃនេះចាប់ពីជំនាន់ខ្មែរកဟោមកពីងពីងឲ្យដូចចាស់ចាស់បុរាណបុរាណគេឲ្យរកអីខ្ញុំភ្លេចខ្ញុំភ្លេចពីអស់ហ្នឹងអស់ណាគឺនៅមានសល់ខ្លះតិច្ទួចឲ្យគេចាប់ទុកថាជារបស់មានតម្លៃទាល់ឱកាសអីធំធំគេកាកូនឬគេអីទៅបានគេវាចេញ ក្រៅពីនឹងគេយកអាពីងនេះយើងឃើញមិញណាដែលយើងឃើញក្នុងគុនមិញឡងៗអានឹងធ្វើថ្មីថ្មីអានឹងថោកៗតែហ្នឹងប៉ុន្តែអាពីងអីអ៊ីចឹងអីចឹងតែពីងនឹងតម្លាយប៉ុន្តែអ្នកអស់ហ្នឹងធ្វើណាប៉ុន្តែពីងនេះខ្ញុំសង្ស័យថាមិនមែនព្រោះហេតុជាក្រុមហ៊ុនណាធ្វើនៅប្រេងកោធ្វើអីមិនហ្នឹងមួយទៀតយើងថាអ្នកអស់ហ្នឹងអត់មានតំណែងក្នុងខ្មែរប៉ុន្តែកុំភ្លេចអង្គរអីនៅហ្នឹងគេណេះយើងមើលមកផ្លូវត្រង់ ស្ទើរតត្រង់ហើយកាលនេះវៀតណាមប្រទេសវៀតណាមកដាលនៅនៅអាងកណ្ដាលត្បូងនៅត្បូងនេះទេណា។ដោយសារអីវាមានទំនាក់ទំនងគ្នាដោយសារចាមឆ្លងកាត់កលែងនឹងខ្មែរឆ្លងកាត់កលែងនឹងការងារខ្លះប្រើពួកជនជាតិភៀតតិចនេះ។តែឲ្យទៅប្រើហ្នឹងគឺជួលណាហ្នឹងឯងស្អីស្អីវាមានទំនាក់ទំនងគ្នាយើងមើលនេះនេះទល់ដែនសប្ដាហ៍នេះឯង។ដែនតមក បងយើងគិតជា scale នោះមែនតើអានេះនេះវាត្រូវមកចបាស់នឹងអានេះបាត់ទៅហើយប៉ិនខ្ញុំបកខិតមនេះដើម្បីឲ្យស្រួលមើលបន្តិចអានេះនៅស្រុកពូជ្រាយជ្រាយនៅទឹកដីខ្មែរទឹកជៀងនៅទឹកដីយួននេះតាំងតពីដើមណាចរាយណាគេអានថាចរាយខ្ញុំតើមើលអសតជ្រាយនឹងឃើញនេះដើម្បីឲ្យមើលទៅយើងឃើញមានខ្សែមួយត្រង់ពីកோមកយកណឹងជាស្អីយកណឹងពីគេមានប្រាសាទមួយ អ្នកណាលមលមុំមិនដែលដឹងថានៅរតនគិរីមានប្រាសាទបុរាណណាបុរាណនេះបុរាណអត់តាទៀតណាហឹមប៉ុន្តែបញ្ញាដេញគេរៀនដូចនៅទីនេះមានអ្នកបុរាណវិទូខ្លះគេធ្លាប់រៀនសិល្បៈខ្មែរបុរាណនេះគេអត់ដេញខ្ញុំធ្លាប់រៀនខ្លះដែរខ្ញុំមិនដែលឃើញមានអើក្បាត់អញ្ចឹងមើអស់ណា វាមានដែលមានអានឹងអានេះវាមាននៅក្នុងខាំងប្រាសាទហ្នឹងខ្ញុំមិនដឹងជាថាជារបស់ខ្មែរឬមួយក៏ជារបស់ចាប់បន្ទឹកដីហ្នឹងគឺទឹកដីចរាយតាំងពីយូរយាមកហើយចរាយបើយើងបកទៅមើលដើមវិញចរាយនៅក្នុងអង្គបូអូស្ត្រូនេស៊ីណាស់រាប់ពី1ពីដល់10ដូចគ្នានឹងចាម1ពីដល់10អត់ខុសគ្នាទេគឺសាសនាធัวខ្លៅបកល្មឿនណាន់ហ្នឹងដូចគ្នា បានទីដីថាពួកនឹងចិត្តខាងចាំມັນមិនមែនចិត្តមកខាងខ្មែរទេហើយដល់យើងទៅឡប់មកមើលផែនទីនេះមិញយើងឃើញនេះយើងសុំងៃថាវៀតណាមកណ្ដាលណាបានពីមុនស្អីពីមុនប្រទេសចម្ប៉ាណាប្រទេសចម្ប៉ាតើដូច្នេះទៅក្នុងប្រវត្តិសាស្ត្រវាអាចជាពួកយារាយពួកអីហ្នឹងវាមានជាដូចថា មិនមិនមិនតែតួលអរិយធម៌ពីខ្មែរទេប៉ុន្តែក្នុងការដែលឆ្លងកាត់គ្នាទៅវិញទៅមកខ្មែរចាមប្រវត្តិសាស្ត្រខ្មែរចាមវាវាជិតគ្នាខ្លាំងណាស់ច្បាំងគ្នាក៏មានត្រូវជាមួយគ្នាមិត្តភក្តិជាមួយគ្នាក៏មានបើយើងយាយពីជំនាន់ប្បដអេសានវរម័នទី1ទៅមើលទៅដែលធ្វើសបុរព្រៃកុកកូនប្រសាអង្គជាចាមតទៀតខ្ញុំយាយខុសមើខ្ញុំយាយខុសណាស់ណាដឹងដល់កែខ្ញុំផង ណែកូនតឡាក់កូនបភាសាត្រៃក្មេងមានចាក់វាយគ្នាក៏មានដែរយើងដឹងស្រាប់ហើយណាមានឆ្លុះគ្នាមានឯងនៅចិត្តគ្នាវាអញ្ចឹងឯងយារៃហ្នឹងហាក់ដូចជាមានតួនទីឯក្នុងហ្នឹងហើយពួកដែលមានពីងមិញឯងពួករដេហ្នឹងរដេហ្នឹងនៅក្នុងពួកហ្នឹងដែរវានៅក្នុងពួកដែលអំបុរភាសាអូស្ត្រូនេស៊ីមិញហ្នឹងដែរណាទាំងអស់ហ្នឹងគ្រាន់តែដាក់ឲ្យយកមកគិតទេខ្ញុំគ្មានអីខ្ញុំប៉ន្តែយើងគួរឲ្យឆ្ងល់ដែរមកមានប្រសាទទល់ដែរនៅចិត្តហ្នឹងណា ហឹមមកវិញប្រសាទឯណានឹងកលែងនឹងដែលអត់មានជនជាតិខ្មែរតរតែសោះអត់មានជនជាតិចាមតរតែសោះណាមានជនជាតិជារាយគួរឆ្ងល់ហើយឈ្មោះប្រសាទនឹងគមិនមែនឈ្មោះខ្មែរយកណាងយកណាងយកយ៉ានឹងដោយខ្មែរយើងទៅថាយកណាដោយថាស្អីយកឡំវិញយើងទៅយកឡំទៅសេះយកដោយយកយកកណីយកអីយ៉ាងណាហ្នឹងទៅចាំមក ព្រះស័ព្ទនៅមើលរូបរាងទៅវាដូចភាសាខ្មែរបន្តិចអីប៉ុន្តែវាអាចជាភាសាចាមវាអាចជាអង្ការចំនួនហ្នឹងពួកចរាយដែលនៅនឹងវាគុំស្កើងដែរស្គាល់ចាមស្គាល់អីមានអធិពលអីធ្វើអញ្ចឹងក៏មិនដឹងយើងអត់ដឹងព្រោះវាអត់មានសល់ស្អីទៀតដែលទៅឃើញឃើញមកនៅប៉ុណ្ណឹងទៅឃើញនឹងពិបាកទៅឃើញព្រោះពួកដីកលែងហ្នឹងវាទៅសំសម្បត្តិនៅណៃណៃក្នុងអស់រហូតនៅ ប្រទេសលង្វែកយើងធ្លាប់លឺការបាក់ប្រទេសលង្វែកណាប្រទេសលង្វែកវាលំវាសៀមមកវាយអីវាខ្ទេចខ្ទី ng កាលពីឆ្នាំ1594កើអីមិនទៅ94 95ហ្នឹងណា94ហ្នឹងផុតពីហ្នឹងមកវាមានដោយសារវាមិនកលយុគខ្លាំងនេះបើវាវាអត់មានតន់មានស្អីឲ្យស្រួលឡើងវិញណាណា ក្នុងរំបានឆ្លងឡើងវិញវាចន្លោះវាតลอดឆ្នាំ1701ណាប្របាក់សូរ្យាពណ៌លោកមសៅរៀតបានវាមានពេលនឹងវាចាប់មានចូលសត្វវត្តទី17វាចាប់មានឡើងណាការកម្រាមកំហែងខ្លះអង្គកលមុនយើងមានការកម្រាមកំហែងទៅពីខាងលិចទៅខាងសៀមណា ប៉ុន្មាននោះតើទៅនេះវាមានការគម្រាមគំហែងពីខាងកើតដូច្នេះទៅលោកនឹងបបាត់ណាសូរិយាពណ៌នឹងព្រះអង្គតាក់តងនឹងពួកចរាយមាញ់នឹងចរាយពេលនោះគេមានបិទដល់ត្រមน้ําម្លឹងនេះតាប៉ុន្តែញីតាមមកដែរញ៉ែគេហៅសៅវដាវត្តមុខនេះវាធ្វើច្រើនណាមានមានមានជាច្បាប់ជាកូពីច្រើនកន្លែងណាហ្នឹងណា លែងលែងចារលឺថ្មហើយប៉ិនទៅសេនៅតាមជាស្លឹករិទ្ធជាស្លឹកជាជាกระดาษជាស្អីស្អីដាក់នៅក្រົບទីកន្លែងអឺលោកសាងព្រះវិហារនេះព្រះចិត្តដីនៅវត្តត្បុកវត្តត្បុកមានដល់ដល់ថ្ងៃណាណាយើងឡើងទៅកិច្ចទៅខាងលឿនតិចទៅវត្តត្បុកមានអ្នកខ្លះបែបស្គាល់ហើយវត្តត្បុកធ្លាប់ទៅខ្លះហើយកុំនឹងមាននៅកូនភ្នំមួយណាវត្តត្បុកនៅដល់ដល់ថ្ងៃណាណា ហើយកាលនឹងព្រះអង្គលុកសាងដោយទុកកល័យនឹងហៅតាទ្វាព្រះនគរណាណែណែត្រង់ព្រះសធានឹងសាងអារាមព្រះ වි ហិរនៅឯស្រុកក្រៅលំនៅចំណ្បတ်កំណត់ទៅរេទិនីទុកជាព្រះគេក្នុងវសាសនាកល័យណាដាក់ថាណែទ្វាព្រះនគរនោះនេះនៅស្រុកសំបុកទុកជាទ្វាព្រះនគរហើយ لما ីទ្វាព្រះនគរតើពតមាននយមទ្វាណាហ្នឹងណា តែយាមនឹងគឺពួកយកពួកចរាយស្រាច់ទឹកស្រាច់ភ្លើងមេគេនឹងទុកជាក្មួយរបស់ស្រាច់ខ្មែរនេះហ្នឹងហើយទៅ3ឆ្នាំម្ដងស្រាច់ខ្មែរបច្ចុនបច្ចុនអ្នកនេះទៅមាននឹងយករបស់ហាក់ដូចជាឲ្យសួយសាកោតពួកចរាយផងប៉ុន្តែយកវត្ថុអីមានតម្លៃផ្សេងផ្សេងទៅឲ្យទឹកតែភ្លើងនឹងទុកជាភ្នែកជាយមោះដើម្បីមើលមានដាក់ណាឲ្យដឹងកាចឲ្យដឹងជាកលែងណាអ្នកខ្ញុំមិនបាននេះណា កាជានឹងគឺថាບໍ່មានសត្រូវមកលុកលុយក៏អត់ក្នុងក្នុងដីខ្មែរនេះណាសត្រូវនឹងយើងដឹងហើយណ៎ណានោះហើយតើនេះស្ដាច់ទឹកស្ដាច់ភ្លើងនេះតម្កល់តំកាំងឡើងសនមត់មុខហៅថាស្ដាច់ទឹកស្ដាច់ភ្លើងសនងមៀរក្សាប្រខ័ណ្ឌសនងឪពុកមៀស្ដាច់បបាត់សូរិយោពោຕົកខ្លួនឯងយាពុកមៀ អឺព្រះរាជទក្រាចភ្លើងជារៃមាញ់ជាក្មួយនោះដូចនេះទៅអ្នកអស់នឹងឲ្យថាមានអរិយធម៌ឆ្លងតាមខ្មែរណាស្អីស្អីអត់មានទេអត់មានពុទ្ធសាសនាអត់មានអីទេពេលហ្នឹងយើងវាពុទ្ធសាសនាពេញទាពេលហ្នឹងគួយពុទ្ធសាសនាពេញទាព្រោះវាជាប់ខ្មែរវាជិទ្ធខ្មែរណាអ្នកអស់ហ្នឹងអត់ទេប៉ុន្តែស្រាច់ខ្មែរត្រូវការដោយសារអីដោយសារ កលែងទីត mm -hmm ាំងភ <tuh ូមិសាស្ត្ររបស់ខ្លួននៅនឹងវានៅតែឡើងច្រកហឹមកាលមុនវានិយាយចាំធ្លាប់មានរឿងមួយចាំដែរវាមិនតែអត់ដល់ក្រោយនិយាយមកយួនគេមកគូតាមមានរឿងគេនេះដាក់ថាអ្នកណាគេប្រែមដឹងដែរឬក៏ខ្ញុំប្រែក៏មិនដឹងដែរណាហ្នឹង once every 3 years 3ឆ្នាំម្ដងហ្នឹងគឺថាស្ដាច់ញឹមបញ្ជូនគឺអីពីលង្វែក អព្ភិមុនម៉ៅពីមុនម៉ៅកាប់តីលង្វែកមិនទាន់បាក់ណាប្រពៃនេះនឹងមានមុនបបាទណាបបាទសូរិយោពណ៌ម៉ាញ់បន្តិចណាពូតៅពតៅនេះគឺពួកស្ដាច់ទឹកស្ដាច់ភ្លើងទុកថើជាជាក្មួយណាហើយតើនៅកលែងនេះនិយាយប្រុសណាហើយលើនេះមានកង្វល់ក្នុងផ្ទៃក្រមផ្ទៃក្រមគឺផែនដីយើងទេណាមានកង្វល់ផ្ទៃក្រមនោះគឺ សៀមលោកលុយណានេះឯងទើបបានទើបខានមកដល់ឥឡូវនេះទើបបានឲ្យមកហងគឺថាពាសៀមវាយប្រទេសលង្វែកអីទៅខានតេកតោងនឹងពួកចរៃនឹងមើកាត់ពីពីឆ្នាំ1596មកដល់94មកដល់1000ប្រហែលមែន601ប្រហែលឆ្នាំដែរណាខានណៅឥឡូវហ្នឹងភ្ជាប់ដំណាមនឹងឡើងវិញគេណា ឥឡូវនេះមានកង្វល់ផ្ទៃក្រមពីមុនមកវា3ឆ្នាំត្រូវឡើងមុខសួរម្ដងត្រូវឡើងមុខសួរម្ដងមកសួរនំម៉ៅទៅយើងទៅជម្រាបសួរញ៉ាំមិនមែនសួរអីទេដែលយើងថាជម្រាបសួរនេះគេមិនមកជួបមកគួអសម្មគ្នាម្ដងណាឥឡូវយើងថាអ្នកអស់ហ្នឹងបើពីនេះអ្នកអស់ហ្នឹងឯងខ្មែរវាខុសគ្នាឆ្លាស់ទៅយ៉ាងម៉េច ឥឡូវខ្ញុំឲ្យឧទាហរណ៍ដោយបំភ្លេចអវ័យដែលជាពុទ្ធសាសនាបំភ្លេចអវ័យដែលជាព្រមមន្សាសនាគឺយកអវ័យដែលតែជាគេហៅតែជីវចលចំណឿដែលមានពីមុនមកមិនទាន់ខ្មែរស្គល់សាសនាព្រៀមមិនទាន់ខ្មែរស្គល់ពុទ្ធសាសនាយមឌីជេពីពិធីឆ្លងវ័យដែលហៅថាពិធីឆ្លងវ័យគឺពិធីផ្សេងៗដែលដើម្បីកំណត់ តាមវិធីថាលើបញ្ចេះអបមាថាយើងស្រីប្រុសដល់ពេលយើងរៀបការជាមួយគ្នាការរៀបការនឹងជាពិធីฉลองវ័យគឺថាយើងฉลองពីវ័យកំឡោះទៅជាវ័យប្តីគេស្រីនឹងฉลองពីវ័យក្មុំទៅជាវ័យប្រពន្ធគេណាអានឹងគេឲ្យฉลองវ័យអានេះពូចរាយនៅរតនគារខ្ញុំខ្ញុំខ្ញុំផ្លិចឈ្មោះភូមិណាយូហ៎ កូនស្រីនឹងដល់វាពេញគំមដែរហើយដល់ពេញគំមគឺថាមានរដូវភ្លាមក្នុងផ្ទះហ្នឹងផ្ទះហ្នឹងវែងនឹងអ្នកខ្លះមិនមើលអ្នកដែលធ្វើកុនមិញច្បាស់ឲ្យធ្លាប់ដឹងអីពួកជីរាយពីមុនមកវែងចឹងទៅណាមានក្នុងផ្ទះមួយអាចមានដល់ទៅ20ខួសារចឹងទៅណាវែងជាប់គ្នាចា៎ហើយទៅដល់កូនណាស់ដែលវាពេញគំមគេធ្វើកតុបមួយប៉ុន្តែតាមពិតមិនមែនខាត់ខាំងអីទេ เธอฮะដូចជាតានិមតរូបយុបឡើងវាត្រូវចូលដេកនឹងវាអត់ដេកមួយគេឯងបាត់ចិត្តយើងមើលទៅឃើញហប់មកណាតែដេកនិមតរូបអស់ហ្នឹងបើយើងសិក្សាវែងឆ្ងាយទៅដូចថាកូនហ្នឹងចូលទៅក្នុងផ្ទៃម្ដាយឡើងវិញដល់កើតឡើងសារថ្មីគឺកើតឡើងជាស្រីមានប្ដីមានប្ដីបានណាវាវាតែឲ្យឆ្លងវៃគឺ តែលប់ថយក្រោយសិនបានបកមកវិញអានេះជារាយអានេះពួកក្រឹងປີនេះក្រឹងទាំងពីរហ្នឹងសត្តខេតរតនគិរីគេធ្វើគផ្ទះមួយឲ្យនឹងឲ្យតកូនស្រីហ្នឹងบ่ពេញវ័យគេធ្វើបាត់ពីផ្ទះប៉ុណ្ណឹងចិត្តផ្ទះទេនៅក្នុងឆ្ងាយឲ្យត្រូវតែបែមុខតរោគផ្ទះគេហៅផ្ទះធំបែមុខតរោគផ្ទះហ្នឹងអត់ទេហោកន្លែងនេះនេះផ្ទះម៉ែអើ នេះផ្ទះតែកូននឹងវាទំពេញគំមុំឪពុកវាហែងបងប្រុសវាធ្វើឲ្យណាហើយនៅក្នុងនឹងធ្វើអីយើងយើងផលិតហ្នឹងគេឲ្យស្រីហ្នឹងនៅតែម្ដនណាប៉ិនយើងផលិតហ្នឹងស្បែកជើងមានមិនស្មានគូណាហឺគឺដែលធ្វើហ្នឹងគឺស្រីហ្នឹងកូនស្រីហ្នឹងធ្វើដើម្បីឲ្យវាអាចទទួលប្រុសបាននិយាយគ្នាឆ្លើយឆ្លងអីដោយវាមិនអៀនមិនខ្មាស់ ពុកម្ដាយក៏ធ្វើមិនប្របាក់ចិត្តធ្វើមិនទើបវានឹងក៏វានេះបើកណាវាត្រូវគ្នាវាបានខ្លួនបានប្រានគ្នាហើយទៅភាកច្រើនគឺច្រើនភាកច្រើនបំផុតនោះទីបញ្ចប់ទៅការត្រៀបការយូយូមានឆ្លោះឆ្លួយមួយមួយមិនអត់ឆ្លោះឆ្លួយមួយមួយព្រោះហេតុអ្វីបានតើយូយូមកទីតាមានឆ្លោះឆ្លួយគឺអាប្រុសនឹងវាត្រូវបងផាធ្ងន់ធ្ងរ men phak trumuan 1 2 re phak ah kbaei ai 1 na mrol hay na sok chat neu muay khnea te ro kbaei ma vi na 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 mrol hay ka thlos thloi vi at mien mdo mdo panna phiek chraen ke ti ban chap te ban khnea che bdaei prapun mien nei tha mack mien nei tha daing ke au kmeing srey ni vi ma neu chang ta aing ni hak do che neu knong prei mdaai ni au vi riep chom khluon tha នឹងទៅមានប្តីបិទប្រកាត់ដែរហើយឬមានប្តីបិទប្រកាត់គឺដល់ទៅរៀបការនោះឥឡូវនឹងឥឡូវយើងឃើញយើងឃើញច្បាស់បែកជើងពីគូមកនឹងចង់បួនព្រឹកហើយមិនទាន់ငើបទៀតណែឥឡូវខ្មែរវិញតែខ្មែរស្ដាប់ទៅហាក់ដូចជាអក្រក់អក្រៃណាណាយើងស្ដាប់ព្រ្លាមទៅស្អីក៏វាអោយកូនធ្វើអញ្ចឹងទេណាបើតែយើងដូចតែគ្នាទេ ចូលមលុបអ្នកណាស្មានទៅចូលមលុបអស់ហើយណាចូលមលុបក្រសួងវប្បធម៌មជ្ឈមណ្ឌលមួយឈ្មោះអីទេនៅក្នុងសកលវិទ្យាល័យវិចិត្រសិល្បៈគេិិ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  អញ្ចឹងហើយបានខ្ញុំនិយាយមិនតែផ្ទៃម្ដាយណាគឺថាត្រូវឲ្យលងិតត្រូវឲ្យងងឹតហាក់ដូចជានៅក្នុងផ្ទៃម្ដាយពេលថ្ងៃมันឲ្យចេញតាណាទេយុបឡើងទើបចុះចេញទៅហើយខ្មែរនោះរហូតដល់ឲ្យកំបាំងមុខប្រុសឯផងទៅសម្អាតខ្លួនប្រានឯនៅក្រៅអញ្ចឹងណាបើដំបាយដំឯខ្លួនឯងនៅក្នុងបន្ទប់អានេះពេលពេលចាប់ផ្ដើមមុនចូលដល់ចូលទៅដល់ពេលចេញវិញบ่បានធំដុំ យើងឃើញនេះពេលចេញវិញកាលចូលម្នាក់ឯងណានេះពេលចេញវិញបើយើងអត់ដឹងអត់ដឹងអាហ្នឹងគឺដូចអุปកិទ្ធថាប្តីណាវិជាការវិជាមង្គលការមង្គលៈសិនមិនកាមិនតែណាអุปកិទ្ធថាកាអញ្ចឹងហើយបានភ្នំមិញភ្នំមិញវាហួសអุปកិទ្ធបន្តិចព្រោះអាចយើងឃើញស្បែកជើងអីបានអាហ្នឹងវាហួសអุปកិទ្ធបន្តិចណាអានេះអุปកិទ្ធទេឲ្យស្រីស្រីគ្នាឯងមក មយកូននេះនេះអង្កលតែចូលណាដែលឲ្យចូលគឺគឺធ្វើប៉ុនគិនទិញទួចទេណាប៉ុនទួចតាច់ទេទៅកូននឹងវាចូលក្នុងបន្ទប់ហ្នឹងទៅវានៅក្នុងបន្ទប់ហ្នឹងក្នុងរយៈពេលប្រមាណបើនៅម្ដុំម្ដុំស្អីផ្អើម្ដុំអីនេះវាអាចនៅដល់3ខែផងណាសរុបខ្លះដូចនៅខាងស្អីខេតកោះកុងស្រុកស្រែអំវិលឯនៅតាមម្សិលទេគឺថានៅដល់8ថ្ងៃអឺ អានិង្កាលចូល ench ទៅដល់ចេញនេះមានមានគូជួនកាលអង្កាលចូលក៏មានគូចេញអានេះរូបចេញទាំងអស់នេះចូលក៏មានគូចេញក៏មានគូដូចនេះអង្កាលចូលនេះយកនេះឧបកិច្ចណាហើយនេះអានេះនៅក្នុងកតុបអាចមានណាចូលបានគេត្រូវការពីអាចារ្យចូលដើម្បីបង្ហាញត្រូវឲ្យអប់ធុពធមិចអីហើយទៅអាចណាចូលបាននេះ យើងឃើញហ្នឹងមនុស្សតែម្នាក់ហិតហិតហិតមិនខុសមានទំនិញដល់ពីមានកាណាកាទេលហ្នឹងដូចគ្នាទៀតខ្នើយដូចគ្នាទៀតប៉ិននាងស្រីនេះនៅតែម្នាក់នេះវិញមិនមែនអាយុ4-10ទៅមានរដូវអីទេណាវាអាយុ7-8-10ណាប៉ិននៅនៅខាងអាហ្នឹងនៅខាងណស្រែមប៊លគេជិនពជាណាប៉ិនយើងមើលអញ្ចឹងបានច្បាស់នៅតែម្នាក់ឯងហិតមិនមានទំនិញដល់ពី យ៉ាងណាគឺថាជាការឧបកិច្ចថាថាមានប្តីហីនេះមនុស្សដដែលដល់ពេលចាញ់នេះរឿងមុងរឿងអូបើបំណិតវិញឆ្ងាយទៅគឺផ្ទែងម្ដាយគេឲ្យនៅក្នុងមុងណាអីស្អីអីដែលបាត់ចិត្តហ្នឹងហើយនេះแหนគូនឹងដូចនេះទៅយើងមើលកន្លែងនេះទៅយើងឃើញថាអានេះដោយថាវាឆៅឆៅបន្តិចប៉ុន្តែជាកំណត់នឹងវាដូចនេះទេ គឺថាវាមានពីកល្យបានការជិតទីបញ្ចប់នោះគាត់ថាទំនៀមខ្មែរវាចង់បាត់មកអស់ហើយណាអ្នកខ្លះມັນទាំងដឹងភ ieck ច្រើនខ្មែរភ ieck ច្រើនអត់ដឹងថានៅមានចូលម្លុបនៅឡើយឬពូបាត់ស្ទើអស់មែនណាអ្នកខ្លះណាឲ្យតែនិយាយចូលម្លុបតាំងចេញមកទុំទាវវិញណានោះស្អីណាទៅនិយាយណាអាលេងគេទុំចូលសមមិនទៅឥឡូវនេះទៅណានេះបែរអត់ឃើញហេតុទៅបធាយណា ឆ្លងតលេយនិយាយអស់នេះអត់មានទំនៀមប្រមុនសាសនាអត់មានទំនៀមពុទ្ធសាសនាបន្តិចណានិយាយនេះគឺបកខ្ញុំយល់ទៅកំណើតរឿងអស់នេះពមានដែលយើងមិនអាចដឹងតែមានពីពេលណាមកប៉ុន្តែវាច្បាស់ជាមានមុនដែលខ្មែរទទួលអរិយធម៌ពីឥណ្ឌាពីអីច្បាស់ជាមុនឆ្ងាយពីដើមតាមពីណៃមកយើងមើលទំនៀមមួយទៀតអានេះភ្នងនៅមណ្ឌលគិរីអានេះផ្ទះប្រពៃណីគាត់ណាណា គាត់แหนឆ្លងតលេថ្មីថ្មីនេះអាំងភ្លើងដោយយើងអញ្ចឹងប៉ុន្តែអាំងភ្លើងហ្នឹងគេយកគេគេធ្វើពីដីទៅដាក់ចិត្តក្បែរត្នេកហ្នឹងនៅពីក្រៅមានអីមានปลาនេះពីក្រៅមានปลาឥឡូវភ្នងនេះពួកសួយសួយនៅក្នុងអំពោពួកពណ៌ណានៅខេត្តពងស្ពឺបើយើងឡើងតលឿបន្តិចទៀតទៅវាដល់ភ្នំកវ៉ានណា ឯនេះແມ່ນទេឯនេះនៅខាងឯនេះនៅໃນមណ្ឌលគរីទេណាឯនេះនៅខាងខេត្តកំពង់ស្ពឺនេះទេកានេះឆ្នោតតលេនេះតបានមួយថ្ងៃមួយថ្ងៃដូចគ្នានឹងនៅពីក្រៅមានអីអាំងភ្លើងនៅពីក្រៅផ្ទះយើងមើលនេះមិនសូវច្បាស់ទេប៉ុនតําពុតបាឡាណាដាក់បាឡាឯនេះដាក់បាឡាឯនេះដាក់បាឡាជនជាតិពីនេះអត់មានតកតងគ្នាទេមួយនៅកំពង់ស្ពឺមួយនៅ ហេតុម៉េចកូនទំនៀមដូចគ្នាហើយនេះឯនេះខ្មែរហ្មងណាកាមេរ៉ាខ្មែរហ្មងកើតនៅលើនេះដុតភ្លើងទីក្រោមដូចណាស្អីសួយមិនអញ្ចឹងហើយនៅចិត្តនេះឃើញប្លាដែរឥឡូវនេះយើងអត់ឃើញអញ្ចឹងដោយសារគេឈប់ឲ្យឆ្លងទលានៅផ្ទះណា រត់គេ m នៅឆ្លងតលេនៅផ្ទះទៀតទេគេខ្លាចវាមានគ្រោះថ្នាក់អីគេឲ្យទៅពេទ្យដូច្នេះទៅវាអត់មានអាបាឡាហ្នឹងឯងភ្លើងនៅមានមនុស្សទៅឡប់មកផ្ទះវិញនឹងសុខស្ងាយមកឯងភ្លើងនៅពេទ្យម្បានឯងមិនអស់ចិត្តមកឯងភ្លើងប៉ិនបាឡាដូចខ្ញុំមិនដដែលឃើញទៀតទេសម្រាប់ថ្ងៃនេះប៉ិនរហូតដល់ប្រមាណឆ្នាំមុនមាននៅគ្រប់ទីកន្លែងនេះនៅសៀមរាបតដាលហ្នឹងមានអ្នកភូមិសាស្ត្រចាប៉ិននេះខ្ញុំមិនដឹងភូមិអីទេពោះរូបថតហ្នឹងជារបស់ណែសហសេវកខ្ញុំម្នាក់ គ្នាក្រណាណានេះគាត់កូនទំកើថ្មីថ្មីនេះគាត់អាងភ្លឹងភ្លឹងនៅពីក្រោមនេះណាបាឡានៅស្រោះចែកទំទំឆ្លងហើយថ្មីថ្មីហេតុអអ្វីគូខ្មែរនេះមានបាឡាហើយសួយនេះមានបាឡាហើយនេះនៅឆ្ងាយបផុតនៅដល់មណ្ឌលកេរីណានោះអត់អត់មានចេះខ្មែរຫມាត់ទេយ៉ាងនេះណាហ្នឹងហើយអត់ទៀតនេះក៏បាឡា ដូចនេះវាមានជំនឿដែលដូចគ្នាដែលវាមានពីបូរេប្រវត្តិសាស្ត្រមកយើងមិនដឹងអត្ថវិពេលណាបានណាតែឲ្យតែបូរេប្រវត្តិសាស្ត្រគឺមកពីមិនដឹងថាមានពីកាលហើយបានយើងថាបូរេហ្នឹងគឺមុនវាមុនប្រវត្តិសាស្ត្របូរេប្រវត្តិសាស្ត្រប្រែថាមុនប្រវត្តិសាស្ត្រ pre history គឺថាវាមុន history ដូចនេះទៅបើយើងបកទៅឆ្ងាយមែនទេ ជាចាស់អស់ហ្នឹងវាមានពះពួនគ្នាបានជាទំនៀមអស់ហ្នឹងមកដូចគ្នាប៉ណ្ណាអ្នកទាំងអស់គ្នាយល់ហើយមិនបាត់មានវេលាណែព្រោះជឿអាប់ដូចគ្នាដែលលឺគេនិយាយពីអាប់បាទដែលឲ្យរអាបគឺស្រីចាស់ដែលមនុស្សពាក់កដាលអមនុស្សពាក់កដាលណាដែលកណាមានភ្លៀងមែនទេតែខែនេះត្រូវត្រូវចាត់អា លឹមលឹមមកភ្លៀងខ្លាំងលឹមម្លឹមឲ្យតើងឹតអីចេញមកភ្លើង plong plong ទៅទៅអឺជាពិសេសបើបានហ៊ីងត្រូវចិត្តហ្មងអត់ស៊ីហ៊ីងនឹងដើមលើលាប AML ហ៊ីងនោះណាហើយតើហ៊ីងនោះមកងាប់អាឡាលឺណាគਿੰចគក់គਿੰចទៅហើយហើយអានឹងគ្រាន់ចំណៃល្មមល្មមនេះអាចំណៃដែលឆ្ងាញ់ជាទីបំផុតគឺឈាមជួររបស់ស្ត្រីដែលគាត់ឆ្លងទលាទៅ វាមិនធ្លាក់មកក្រោមនេះມັນអញ្ចឹងណាផ្ទះអីផ្ទះអីអស់នេះវាមិនមិនធ្លាក់មកក្រោមហ្នឹងណាគេគេមានសមត្ថភាពចុះមកក្រោមហ្នឹងគឺអាប់ហ្នឹងធុំក្លិនហ្នឹងតាំងពីថ្ងៃមកដកដកតក្បាលចេញមកទេអាខ្លួនអត់ក្បាលនៅផ្ទះណាហើយមកពវៀន nlm ខ្ញុំនិយាយនេះខ្ញុំមិនដើបានឃើញណាបានឃើញចាំជួយប្រាប់ផងឬគេថាណាណា plong plong ចឹងទៅយើងមើលពីចង្ហើយឃើញភ្លើងហ្នឹងពណ៌ព្រឹមព្រឹមពណ៌ខៀវណានិយាយនេះសំរៀងបានឃើញដែរណាឃើញព្រឹមព្រឹមឡំឡំបន្តតែដល់ទៅដល់ចិត្តវាលឹកអាហ្នឹងអត់បានដោយសារខ្លាអពវៀននេះវទៈបាឡាអញ្ចឹងបាឡានគេហៅបាឡាសខัวបាឡាស្អិតអីណាបានអាបហ្នឹងมันអាចទៅលឹកបានទៅតលឹកឈាមទៅវាគ្រោះថ្នាក់ដល់ម្ដាយណោះដែលនៅលើនោះដូច្នេះ មានន័យថាដែលមុនខ្មែរតួលអរិយធម៌ឥណ្ឌានេះថាចេះចុះថា2000ឆ្នាំមុនហ្នឹងណាឬក៏លើសហ្នឹងបន្តិចបួចបែបប្រហែលលុះគ្នាទេខ្មែរអីអីហ្នឹងអស់ហ្នឹងដូចតែគ្នាទេណាឥឡូវទំនៀមមួយទៀតដែលគួរឲ្យពិចារណាយើងយើងយើងនៅក្នុងភ្នំពេញយើងឲ្យអបបុកណាណាស់ណាដែលនៅឲ្យ ខាងខិតជំរាបអីគេហៅបង្អក់បកខែដេញអ្នកស្រងញយទូទៅហៅប៊ុនបកខែប៊ុនបកខែគេញយអស់គេថាបង្អក់បកខែហើយទៅដល់សូរិនអីបង្អក់បកខែប៉ុន្តែសូរិនដូចជាអស់ហើយវិធីហ្នឹងអស់ប្រហែលជា20ឆ្នាំឯងតើមើលទៅណាមានន័យថា20ឆ្នាំអីមុនប៉ុណ្ណឹងនៅមានប៉ុន្តែប៊ុនអង្គនេះណាប្រទេសចិត្តខាងយើងអត់មានទេ កំថាយួនវាឆ្ងាយអារិយធម៌វាឆ្ងាយប៉ុន្តែចិត្តគ្នាសៀមលាវភូមិនេះអត់មានទេបនអំបកអានេះខ្ញុំនិយាយនេះខ្ញុំស្រើជ្រៀមណាវាអត់មានទេហេតុម៉េចបនខ្ញុំបច្ចៈកលែងនឹងខ្ញុំនឹងឲ្យឃើញនៅពេលក្រោយយើងដឹងណាអំបកគេបានគេឲ្យអបខែប្រូចេចាំចាំដល់រូបនេះចាំខ្ញុំបិយលណាយើងគឺយើងធ្វើនៅពេញបោកខែកដ សម័យបុរាណខែកដឹកជាខែទី1ណាយើងឥឡូវហ្នឹងខែកដឹកយើងចុងគេថាជាមឹកសេះទី1វិញពីមុនកដឹកជាទី1រឿងអស់នេះវាអាចមាននៅថ្មីថ្មីនេះស្រងៃវាអស់ណាវាស្ទើរតអស់គេបុកអំបុកនៅតាមផ្ទះនៅតាមភូមិនៅតាមអីអានេះវានៅតាមភូមិហ្នឹងគេបុកអំបុកទៅអំបុកគឺអីដែលឲ្យរំបុកគឺស្រូវថ្មីចាស់ ពេលដែលពេលដែលគេគេលិញមកគេលិញស្រូវនឹងដែលដើម្បីបុកចិនយមបុកហ្នឹងពេលហ្នឹងស្រែមកកណោអត់ទាន់ច្រូតទេអានេះជារឿងមួយសំខាន់ណាស់ញោមនិយាយនេះស្រែមកកណោមិនទាន់ច្រូតទេគឺស្រូវហ្នឹងវាហួសពីគេហៅថាស្រូវថ្មីគឺថ្មីយឺរមែនតើគេយកមកបុកយមអីតើហេតុម៉េចបានគេបង្អោអស់ពេលខែពេញបោអាហេតុម៉េចបានគេថាបង្អោប្រខែនៅពេលដែលបង្អោហ្នឹងខ្ញុំបានឃើញ នៅកន្លែងខ្លះណាប៉ះនៅខេត្តសៀមរាបខ្ញុំនិយាយនេះនៅតំបន់កោអាចារ្យហ្នឹងប្រាប់ហ្មងថាពេលតែជឿរឿងយុវជនណាគេឲ្យគេឲ្យស្រីស្រីក្មេងស្រីស្រីហ្នឹងវាពេញវ័យអស់ណានៅមជួរទៀតតើក្មេងប្រុសប្រុសនៅមជួរនៅអាយុប្រហែលប្រហែលគ្នាហ្នឹងគេថាពេលល្មួយបិច្រកមួយបង្អោកមួយហ្នឹងមួយហ្នឹងត្រូវឲ្យត្រូវ ng ួយក្បាលទៅមើលប្រខែ ពេលនឹងវាលោកហើយពេញវងឲ្យនៅទីធ្លាវត្តវាមានបាំងអីកើតណាទីធ្លាវត្តដូច្នេះហើយបានជាយើងយល់បានជាយើងអាចយល់នៃនៃពង្កប្រខែគឺថាដែលយើងលេបនឹងយើងលេបម្បុកផងយើងលេបប្រខែផងយើងពង្អក់ឲ្យឲ្យអ្នកនោះនឹងលេបប្រខែផងម្បុកប្រខែគឺអីគឺប្រខែពេញវងម្បុកគឺអីគឺម្បុកស្រូវថ្មី ប៉ុនខែពេញវងឹងយ៉ាងម៉េច1ខែណាមួយឆ្នាំពេញវងដល់ពីដបដងមិនអញ្ចឹងប៉ុនខែកដឹកកាលសម័យបុរាណជាខែទី1ជួយតខ្វាន់ក៏មានយីដែរប៉ុនខ្ញុំអាចបញ្យល់តាមអីទៀតបានណាយុវជនអស់ហ្នឹងគឺស្អីគឺដូចបុកដូចស្រូវថ្មីណាហឹមបុកឆ្ងុយឆ្ងាញ់ណាមិនអញ្ចឹងឆ្ងាញ់ឆ្ងុយជើណាដូចយុវជនអញ្ចឹងណាបុកមិនមែនដោយខ្ញុំទេដូចអ្នករបស់អ្នក យើងមើលខ្ញុំនិយាយមិញហ្នឹងនេះមើលអីអស់សិនកលែងខ្លៅអត់ចិញ្ច្បាស់យ៉ាងទេអមអាទិហេតុកលែងនេះគ្រាន់តែប្រសង់លោកបាទឯទៅបញ្ញប់នោះមកហីទៅដោះពេលមួយនោះក៏ណាអអអទៅទៅពីទៅអត់មានស្តាប់ធ្នាប់អីទេដែលឃើញភាកច្រើនណាហើយទៅវាសារៈសំខាន់នៅកលែងសម្រក់ទៀនអាហ្នឹងវាមិនចូលរឿងដែលខ្ញុំកំពុងចង់និយាយទេណាអាហ្នឹងគេនិយាយថាឆ្នាំក្រោយអ្មិចៗទៅជួងកលទៀននឹងចំនួន 108ជង្ការទៀននឹងចំនួនខេតក្រុងទឹកខ្មែរជង្ការស្អីអីហ្នឹងទៅប៉ុន្តែបកបាទហ្នឹងឲ្យឃើញថាវាសម្បូរវាសបាយវាស្អីវាស្អីហើយយើងសង្កេតមើលនៅនេះអានេះវាអត់មានយុវជនប្រុសប្រុសបង្អោណែស្រីអត់មានស្រីបង្អោប្រុសទេគឺបង្អោតាមតចិតទេណាអោខ្លួនឯងมันចាំបាច់តែបង្អោគេផងក៏មានប៉ុន្តែយើងសង្កេតឃើញតែអ្នកដែលមកចូលរួមនេះ យុវជនឯច្រើនណាវាជាបនមិនមែនជាបនកូនក្មេងទេហ្មងមិនមែនជាបនមនុស្សចាស់ហ្មងទេវត្តពពេលខេតព្រះជំរាបលើខ្ញុំនិយាយមិញគេឲ្យស្រីមកជួប្រុសនឹងមកជួប៉ារូបថតថតវាមកអស់ហ្នឹងណាគេឲ្យបងអកម្ដងម្ម្នាក់អានេះវត្តពពេលនៅឆ្នាំ2017ក្រោយមកខ្ញុំទៅវត្តតដាលឆ្នាំ2019កន្លែងនេះខ្ញុំឃើញហ្នឹងគេឲ្យငឿយក្បាលចឹងហ៎ឲ្យមើលលោកឯនោះហ្នឹងណា ស្រីបង្អក់ប្រុសវាវាគ្នាៗវាសบายហ្នឹងហើយស្រីនឹងបង្អក់ប្រុសនេះប្រុសបង្អក់ស្រីដល់ហើយទៅមាននេះអានេះនៅវត្តត្រាតអានេះថតយូរដែរជាង10ឆ្នាំហ្នឹងឃើញទឹកដងមានអីទៅដល់វានស្រីអាប្រុសនោះត្រូវហាពេញកលែងហ្នឹងអង្កលខ្ញុំទៅកលែងហ្នឹងដែលខ្ញុំស្ដាប់ឬច្បាស់អាចារ្យប្រាប់ធម៌អ្នកដែល ng ើយឲ្យគេបង្អក់ហ្នឹងមកជួននោះត្រូវទៅសម្លឹងភ្នែកតែមើលប្រខែនោះ ដែលឆ្នះដែលយើងលេបហ្នឹងគឺយើងលេបស្រូវថ្មីស្រូវទី1ហើយយើងលេបបតែដែលរះឡើងទី1មុនបងគេប្រចាំឆ្នាំវាត្រូវនៅអ្នកអស់ហ្នឹងជាយុវជនដែលមកដល់វ័យដែលណាហឹមបើដល់វាសុបាយវាមិនបាននិយាយមើលលោកខៃអេម៉ានហ្នឹងថាគេប្រាប់ឲ្យធ្វើអញ្ចឹងណានេះ ប្រព oea វាបង្អោស្រីយន្តើអានេះមបុកអានេះនៅទឹកដងហើយនេះដល់វាស្រីគេបង្អោប្រុសវិញទៅណាហឹមក្មេងវាសុបាយចឹងប៉ិនជាងគិតមើលស្រូវដំងមនុស្សអ onen ពេញវ័យប្រចាំពេញវងចេះពេញវងអាដំងប្រចាំឆ្នាំព្រោះខែកដឹកចខែទី1ខ្ញុំនិយាយមិនញហើយថាអត់មានទេនៅប្រទេសឥណ្ឌាក៏អត់ខ្ញុំប្រើជ្រេរដែរមុនខ្ញុំអស់អាងទេណាប្រទេសឥណ្ឌាអត់មានបុណ្យដូចថា ប្រៀបធៀបនឹងអកំបុកអត់មានទេប្រទេសចិត្តខាងយើងអត់មានទេវាមានខ្មែរសេរិននឹងដោយសារអីដោយសារខ្មែរសេរិនវាខ្មែរប៉ុន្តែឥឡូវក៏អស់ដែរណាហ្នឹងអត់មានទេវានៅខ្មែរគួរអញ្ចឹងដែរយើងចាប់អារម្មណ៍ថាណាប៉ុន្តែហើយឲ្យវិបរបស់ខ្ញុំយល់រឿងនឹងមិនយីពួកពួកព្រៅនេះមិនដឹងជិះព្រៅនៅភូមិមាញ់ក៏អត់ដែរណា អំបុក ਨੇ កៅប្រះមុខប្រះគឺព្រះណាគឺដូចយើងថាព្រះអំបុកគេគេថាជាជាបុណ្យនៃអឺអ្នកពេញវ័យណាជាបុណ្យនៃយុវជនយុវនារីដែលពេញណៃណាជាបុណ្យរបស់អ្នកហ្នឹងយើងប្រៀបមកក្នុងខ្មែរមិញមកមិនអញ្ចឹងយើងឃើញនឹងប្រហែលព្រះព្រះមុខហ្នឹងជាបុណ្យនៃយុវជនហើយគេធ្វើបុណ្យហ្នឹង បទលតែប្រុសហិនក្មេងប្រុសហិនក្មេងស្រីនឹងដូចថាវាមានចំនួនច្រើនគួរសមដែរដើម្បីនឹងធ្វើទៅហើយនេះដើម្បីនេះនេះដើម្បីគេគេគេគិតពិចារណាទៅដល់ការនេះណាទៅដល់វាកាងថ្មីឆាប់ឆាប់នេះប្រុសស្រងនេះប្រែថាឆាប់ឆាប់ខាងមុខនេះចា៎ណាពួកពេលនឹងវាចូលខែ អែខែប្រាំងហ្នឹងណាហ្នឹងអបបុកទៅចូលខែប្រាំងគេនឹងនឹងគិតឆាប់ឆាប់អានេះគេហៅដោយខ្មែរតែនិយាយថ ang ឲ្យវាធ្វើអីមកគ្នាឲ្យវាសម្លឹងគ្នាណាអញ្ចឹងហើយបានខ្មែរយើងកើតពីមុនវាមិនតន់មិនដែលមានប្រុសស្រីดុបម៉ូតូគ្នាអីដោយសពថ្ងៃទេดុបម៉ូតូគ្នាតួអាសងសាគ្នាទៅដល់តែดុបមិនកើតពីមុនណាពីមុនក៏ខ្ញុំនឹកគ្នាគ្នាខ្ញុំមកដែលមានវាសនាដោយអស់លោកបាន ដុកគ្នាយ៉ាងនេះខ្ញុំអត់ទេអត់បាននោះគេវាយងប់មិនដែលបានយ៉ាងចឹងចឹងនេះឥឡូវស្តាយក៏ហោះហើប៉ុន្តែដូចថាពេលចូលឆ្នាំចាស់ចាស់បដឲ្យដែរលេងគុញអីវាប៉ះគ្នាទៅទាំងទួចវាជួសវាអីណាហ្នឹងជាឱកាសដែលគេអហិយថាឲ្យគេថាម៉េចអើវាសម្លឹងគ្នាអើវាសម្លឹងគ្នាអើមើលគ្នាអាហ្នឹងវារបៀបអញ្ចឹងប៉ុន្តែខ្ញុំចង់និយាយនេះគឺថាប្រទេសជាតិ ចិត្តយើងនេះវាអត់មានទេប៉ុណ្ណឹងវាមកមានតែដឹកពួកព្រឺនេះព្រឺដែលគេនិយាយនេះគឺគាត់ទំស្លាប់ឯអ្នកតសេនទំស្លាប់ប្រហែលខែនេះគាត់តសេពីឆ្នាំ83ប៉ុនកាលស្ដាយជ្រេររបស់គាត់នៅទូសវ័ក60ខ្ញុំស្គាល់គាត់ដែរនេះជាឧទាហរណ៍មួយទៀតបង្ហាញថាកាលដែលយើង បងហាញថាដូចជាអបបកនេះគឺជាឥឡូវវាធ្វើនៅវត្តចឹងណាគេអបបកនៅគេអាចអបនៅផ្ទះបានទៅមិននានថាចាំបែរទៅវត្តទៅប៉ណ្ណតែខ្ញុំទៅមកប្រចាំងទៅមិនឯនៅវត្តបងហាញថាងកាលឡើងយឹមទន់មានអីពុទ្ធសាសនាប្រមាញ់សាសនាអីហ្នឹងយើងហើយនឹងជន់ចិត្តដើមភាកតិចហ្នឹងវាចិត្តចិត្តគ្នាណាវាបងប្អូនគ្នាយល់មែនទេណាអានេះវាជាសំណល់ដែលធ្វើឲ្យយើងយកមកកត់ យើងយមមកពិចារណាពីរឿងសំណល់ហ្នឹងណានិយាយពីចិត្ត poor អានេះខ្ញុំអត់បានស្រាយជ្រាវផ្ដល់ទេមាននិស្សិតបូរ៉ាន់តធាម្នាក់ហ្នឹងគេស្រាយជ្រាវរឿងហ្នឹងតែខ្ញុំគ្រាន់ចង់និយាយរិះចេះពួកសួយហ្នឹងនៅក្នុងអំពូពួក poor ពួក poor ពួកគួយពួកអីនេះសតទាសដែលនៅចិត្តខ្មែរណាគេនេះមកស្គតធ្លាក់ពាក់ដល់ពេលជោគអានេះជោគឆ្នាំណា ប៉ុន្តែចូលឆ្នាំហ្នឹងមិនមែនចូលឆ្នាំយើងខែនេះទេចូលមុនបន្តិចណាគេហៅសនំចេះហ្នឹងគេហៅសនំគឺឆ្នាំហ្នឹងឆ្នាំស្រូវណាសនំហ្នឹងនេះប៉ុន្តែយើងមើលទៅអ្នកអស់ហ្នឹងវិញរបៀបខ្មែរតាំងអស់មកពីវាចិត្តខ្មែរតាំងពីដើមដល់ខ្មែរពុទ្ធសាសនាគាត់ពុទ្ធសាសនាហ្នឹងប៉ុន្តែតាមទំនៀមណាដែលនៅពីដើមវាមានមកកណោដែលវាមិនទាន់បាត់បង ហើយស្រាពួកនេះមិនមែនស្រាដូចយើងឃើញមិញទេស្រាមិញនេះអ្នកដែលគេចែកជានេះវាចូលក្នុងពួកស្រាបៀរទេណាហ្នឹងហើយបើថាជាអង់គ្លេសស្រាដែលយើងឃើញក្នុងជនមិញគេហៅ Rice Beer វាមិនមែនជាស្រាដែលដុតចំហុយស្រក់ញើសចាញ់មកស្រាសអនេះទេវាជាស្រាដែលវាគ្រាន់កាត់ណាហ្នឹងហើយអញ្ចឹងហើយបានពីងស្រាមិញនេះកាលណាយើងផឹកអស់ទៅ យើងចាក់ទឹកទៀតផឹកទឹកអស់មិនមានន័យស្រាអស់ទេណាចាក់ទឹកទៀតដល់ពេលដែលយើងចាក់ទៅបើទៅវាសាបអានឹងគេចាក់ទឹកអស់ស្រានឹងវាអស់ប៉ុន្តែនេះមិនមែនទេស្រាដូចខ្មែរយ៉ាងស្រាបាត់ប៉ុន្តែវាមានស្អីគេពិសេសខ្ញុំអត់អាចពន្យល់អីវិញឆ្ងាយបានព្រោះខ្ញុំអត់បានទៅផ្ទាល់និស្សិតនេះគេធ្វើហ្នឹងហ្នឹងខ្ញុំដឹកនាំការងារហ្នឹងប៉ុន្តែដឹកនាំពីចម្ងាយគេនេះមានរបៀបណែ អីវាទៅជីគោរពស្រាហ្នឹងសម្បើមិនណាយកដៃទៅផ្ទះស្រាណាហ្នឹងហើយបិទនេះគឺថាស្រានេះស្រាសហ្នឹងឯងហើយលបែងនេះគេលេងនេះខ្ញុំមិនដឹងគេហៅអីហៅអីខ្ញុំផ្លិចអស់ខ្ញុំរកសំណេហ្នឹងមកមើលវាអត់ឃើញវាវាអត់មាននៅសាលាទៀតហ្នឹងគេលេងនេះមិនលេងសប្បាយទេគេមនុស្សចាស់លេងជាកិច្ចវិធីណាស្រាហ្នឹងមានស្អីមានស្អីអ្នកអស់នេះអ្នកដែរ គួយគួយគួយចិត្តខ្មែរមែនតើមកគួយចិត្តខ្មែរមិនងចួយខ្ល้ายជាខ្មែរយើងអត់ដឹងវីយូមកហើយណានិយាយចឹងណាយើងឈប់គិតថាមានខ្មែរសុតមានខ្មែរមិនសុតណាក្នុងហ្នឹងអាចមានប្រៅក៏មិនដឹងអាចមានគួយវិញណាក៏មិនដឹងប៉ិនប្រផ្លិចអស់ហើយណាវីយូចំនួនមិនរស់មកហើយណាយើងអត់ដឹងទេរឿងអស់ហ្នឹងជាតិដែលសុតហ្នឹងអត់មានទេបើ អោះលោកទាំងអស់គ្នារៀនណែរវធាអីគឺគេប្រាប់តាំងពីថ្ងៃដំបូងមកសះដែលសុទ្ធអត់មានទេអត់មានសោះឡើយកុំល្ងងនិយាយនឹងខ្ញុំអួតដាក់ខ្ញុំខ្មែរសុទ្ធអីណាអត់មានទេអត់មានទេរឿងល្ងងនេះតែនិយាយនោះល្ងងទេព្រោះយើងថាយើងមានមោទនភាពដែលសះសះយើងមានអរិយធម៌ធំដុំហ្នឹងអាហ្នឹងមែនគួយហ្នឹងគួយហ្នឹងប្រែថាមនុស្សណា មានចាស់ច្រើនណាស់នៅលើដីដែលឲ្យខ្លួនឯងថាមនុស្សគួយនឹងដោយសារវិញខ្មែរច្រើនទៅវារបៀបខ្មែរច្រើនណាអានេះអានេះសឹកតឯកសារចាស់ចាស់ហើយណាចាស់ចាស់ហើយគេបង្ហាញពីគួយអីណាគឺថាបរិង្ងសេះនឹងវាចាប់អារំបរិង្ងទ្រួតខ្មែរណាបរិង្ងនឹងចាប់អារំលើជួនជាតិភៀកតិច្ចនឹងដែលចាប់អារំជាងគេឬគួយដោយសារនេះដោយសារគួយឆ្លោតដៃតែគួយឆ្លោតដៃ ពេលកុំមានសង្គ្រាមលោកលើកទី2ហ្នឹងវានៅមានបន្តទៀតហើយបារាំងហ្នឹងមំរងរយក្រុមហ៊ុនណាមួយមកពីខੰងអាលសាមកម្ដងហ្នឹងពេលវាសង្គ្រាមលោកលើកទី2ហ្មងនេះស្ដេចតេកំនូរបស់បារាំងដែលបានមកឃើញហ្នឹងកាលហ្នឹងវារូបថតវាមិនដបូដូចឥឡូវទេពួននំបីនឹងដើរថតរូបពេលអាម៉ាស៊ីនហ្នឹងឆ្ងេងចង្ងាងណាស់ដឹកអីទាំងរមនេះម្ល៉េះឲ្យច្រើនតែគូឲ្យដល់យើងស្ដាប់ អ្នកដែលបានរស់នៅទាន់នយ័យទៅវាប្រហែលប្រហែលយ៉ាងម៉េចដែរតែឥឡូវអ្នកដែលបានទាន់កិស្លរដែកអស់ហើយមូលហេតុដែលប្រាំងចាប់អារម្មណ៍រឿងគួយខ្លាំងជាងចាប់អារម្មណ៍រឿងជនជាតិភៀតតិយនេះទៀតមកពីគួយស្លរដែកហើយអ្នកនឹងរស់នៅតំបន់ដែលមិនរ៉ែដែកជាពិសេសនៅហៅតែភ្នំដែកនៅមងស្រាប់ថ្ងៃនៅក្នុងខេត្តព្រះវិហារណ៎អ្នក អាននេះរូបធរទេប៉ុន្តែវាអត់ច្បាស់ណាអាដេញកិត្តិជយរ៉ែណាដល់ប្រទេសគូដល់អីមានមានការសិក្សាណាមានការសិក្សាលាត់ល្អន់ណាជ្រើជ្រះមិនមែនជារឿងអីដែលនេះទេអានេះអានេះតាមពិតរូបធរទេណាអារូបមណ្ឌលមិនហ្នឹងគូអឺហើយធម្មតាការស្លលដៃយើងគិតមើលយើងមើលងាយអា គួយមើលងាយជន់ជាតិច្មិនកើតយើងគិតមើលថ្មคลายទៅជាលោហៈដុតនឹងវាត្រូវរយៈពេលប្រមាណកំដៅលើស1000 1000ប្រមាណ100អង្សាហើយត្រូវរយៈពេលស្អីហើយសម្ភារៈគ្នាដៃវិអស្ចារណណាអស្ចារណដូចឥដេញតាໃສមិនគាត់តបានកភាណណាហើយអីមិនក្រក្រណណាឲ្យក្រណ អង្កៈហ្មាតានគាត់នៅយើងមើលទៅហាក់ដូចស្រួលប៉ុន្តែចំណេះអស់ហ្នឹងតមកហ្នឹងឯងគេហៅមរតអរូបិយណាអង្កៈហ្នឹងវាមរតវារូបិយទេប៉ុន្តែចំណេះដែលធ្វើនោះមរតអរូបិយតកណៈវាបាត់វាបាត់ណាហ្នឹងប៉ុន្តែឆ្លលដាច់វាមិនមែនដូចត្រឹមអង្កៈទេវាខ្លាំងខ្លាណាណាជាជាជាបច្ចេកវិធីបច្ចេកទេសនោះវាខ្លាំងខ្លាណា អញ្ចឹងហើយបានតែមានត្រូវមានអ្នកប្រធាជាឬក៏អីមិនដឹងហើយទៅអីទេគេគេហៅថាណាគេហៅថាមើលខ្ញុំគេឆាយឆាយមិនគាត់អត់ធ្វើខ្លួនឯងនេះមិនគាត់នៅចាំមើលនឹងឲ្យមានតំណមានអីគ្រប់សពគាត់បាយត្រូវណែត្រូវណែអត់អោយមានតែครัวមួយអង្កាមអីបន្តិចគាត់បានតែអញ្ចឹងទៅឈប់ ការធ្វើនៅក្នុងមួយថ្ងៃនោះស្អែកឡើងបន្តទៀតហើយតែគួរឲ្យសង្កេតមើលនេះអានេះខ្មែរខ្មែរដូចឲ្យកបេះបើសិនតែជនជាតិអីទីទៀតដែលនៅឆ្ងាយពីខ្មែរអាចមានអាកបេះហ្នឹងទេកបេះហ្នឹងអាចអាចមាននៅរតនគិរីមណ្ឌលធិរីទេអានេះគឺដោយសារជនជាតិគួយហ្នឹងវាជាប់គ្នានឹងខ្មែរខ្ញុំមនឃើញថាខ្មែរជាអ្នកបកើតឬគួយជាអ្នកបកើតទេវាមានដូចគ្នាណាហ្នឹងហើយខ្ញុំក៏មានមួយយ៉ាងគេដែរអឺ អីបើសឹងថ្ងៃណាមួយគេថាខ្ញុំមានឈាមគួយគាត់ខ្ញុំមិនតូចចិត្តណាបើអានេះរឿងវាជ្រើវាជ្រើទៅបានត្រូវមានអីដូចថាមនគមមានអីចឹងណាឆាយនឹងមិននឹងគាត់ចេះអីខ្លះនេះប្រាំងលកគូអរ៉េញລະបៀបកលែងសពកលែងស្អីស្អីស្អីហ្នឹងប្រាំងចោរហើយគួយយើងមើលចឹងអានេះសពថ្ងៃទៅណានៅភូមិវាលវែងចឹងវាមានខុសពីផ្នែកកលែងណាមិនចឹងហ៎រ៉េញស្ថាបត្យកម្មនេះណា architecture នេះមានខុសពីខ្មែរកន្លែងណាហើយធ្វើប៉ុណ្្នេះដូចតែខ្មែរស្រួលប្រពៃណីល្អជាងខ្មែរផងមិនដឹងប្រពៃណីខ្មែរហ្នឹងវាល្អជាងខ្មែរប្រតិបត្តិស្របថ្ងៃផងគាត់មិនដឹងពុកគួយកន្លែងខ្លះដូចគេក្រន់បាយជាងយើងណាយើងនេះចេះតាបកស្រាយចេះបកកើតចេះបកកើតចេះដូចតានេះកន្លែងណាដែលបង្ហាញគាត់គួយតាមពិតគាត់គួយគាត់មានតែដែននៃកាត វិញអាស្អីអតសញ្ញនបណ្ឌណាណាឈ្មោះគាត់ហ្នឹងទៅជាខ្មែរពាក់កដាលហ្នឹងជ័យខ្មែរទាំងអស់ហ្នឹងជ័យគឹមណាណាជាតិខ្មែរកើតឆ្នាំ32ហ្នឹងគាត់ឆ្លាប់ណាណាដកពេលខ្មែរមានទាមទាអេចរាជអីគាត់មកធ្វើជីវពលអីគេឯងពាក់ទេរអស់ហ្នឹងណាវាសនាបើទៅជាមួយខ្មែរណាពេលហ្នឹងដែលយើងនិយាយហ្នឹងវាសនាពួកព្រៅពួកតំពួនមិនអស់ទេ អត់ពាកត້ອງគ្នាទេប៉ណ្ណអ្គួយអត់មករកខ្មែរវាសក់សានត្រានវាគំស្កើអ្គួយក៏គំស្កើខ្មែរវាធានាក្គួយក៏គ្នាវាធានាវាចិត្តគ្នាអញ្ចឹងណាហ្នឹងហើយហ៊ឹមពីដើមគេមិនដដែលនិយាយកំពុងធំហ្នឹងវាអត់ល្បីទេល្បីហ្នឹងកំពុងស្វាយឥឡូវកំពុងស្វាយវាគ្រាន់ជាឈ្មោះស្រុកមួយទេប៉ណ្ណយើងមើលឡើងគេកាមន្តែងមានដៅមួយហឹម អីទៅគេឲ្យគូស្វាមីដាវនៅគ្រប់គ្រប់ស្រុកគ្រប់ប្រទេសគ្រប់ចំនួនដាវវិជានិមិត្តរូបនៃអំណាចផងវិជានិមិត្តរូបនៃស្រីប្រុសណាភេទស្រីភេទប្រុសអញ្ចឹងបានគេមកលោចដកដាវអីបេះបដាស់ទៅណាវិជារកការរួមភេទផងដាវមិនមែនតែខ្មែរទេអឺរ៉ុបអីក៏ទាំងអស់ដល់ពេលមួយនោះគេដកដាវព្រោះពីរអ្នកហ្នឹងទៅជាប្តីប្រពន្ធມັນអញ្ចឹងដាវគេច្រៀងថាម៉េច ដៅអឿយដៅដែកច្បាស់និយាយធ្លាប់លឿហើយដៅល្អចម្លែកដៅដែកកំពង់ស្្វាយផ្លែបានពីលោកឪពុកស្រមបានពីអ្នកម្ដាយអྨិច្ម៉ិច្ចទៀតទៅណាគ្រាន់តែដៅដែកកំពង់ស្្វាយហ្នឹងកំពង់ស្្វាយនេះមានផ្នែកណាវិមុនសត្វគុយទាំងអស់គឺថាដៅគុយម្លេះហើយគុយហ្នឹងវាមានរួមចំណែកក្នុងអរិយធម៌ច្រើនខ្ញុំអត់មានពោះតាំងនេះមិនខ្ញុំជឿថាសាពាវុទ្ធជនដើមមិនមានគុយមិនអីច្រើនហើយ coin នៅនៅក្នុងទពខ្មែរនៅក្នុងអ្នកធំខ្មែរខ្លះខ្ញុំមិនដឹងអីញោមជឿតែក្នុងប្រវត្តិសាស្ត្រមានអញ្ចឹងរហូតដល់មានចម្រៀងអញ្ចឹងណ៎ដៃកំពងស្វាយមិនដឹងវាកើតពីពេលណាចម្រៀងហ្នឹងកំពងស្វាយជាស្រុកគួយដែរណាបွန်គួយនោះនេះនេះគ្នាតែរួមមកគេដកដើដូចគ្នាហើយនេះតានេះក៏ដែរដកដើរួមអានេះ អានេះវាស្ទើបាត់អស់ហើយព្រោះការស្លោដែកវាចប់នៅមុនសង្គ្រាមលោកលើកទី2បន្តិចណាសង្គ្រាមលោកលើកទី2វាប្ដើមនៅ1939តាំងពីពេលហ្នឹងមកវាឈប់ស្លោដល់សង្គ្រាមចប់ទៅឈប់ស្លោជប់អីអស់លីអានេះរបស់ដែលសល់វាហ្នឹងមកណារបស់វាសល់វាហ្នឹងមកអានេះដាវបាត់វាបាត់ដងបាត់អីហើយមិនដឹងស្រោមគេរបៀបមិនចាណា អានិឧបករណ៍ផ្សេងផ្សេងខ្ញុំមិនដឹងគេហៅអីទេតែខ្លះក្ដៀវខ្លះអីទៅណាអានេះដែកគេហៅដែកគួយណាអឺលើមិញនេះយកមកសំអាតមកសរៈមន្តីជាតិគេខ្ញុំពឹងគេគេយំសំអាតមកកំអោយអោយវាអស់ច្រេះទៀតណាណាមិនកាប់ណាលេងຫມົດហើយខ្ញុំមិនទាន់តែលរទេប៉ុន្តែខ្ញុំមើលកាប់អត់តាម យើងឃើញរូបរាងវាគួរឲ្យចម្លែកដែរណាដោយអាដេញណែដាវជប៉ុនកាតាណាណាមិននេះយកមកធ្វើស្រោមធ្វើអីទៅវាស្ដៀងដាវជប៉ុនដែរដតកាលថ្មីថ្មីសំនល់នេះវាទៅបំបត្តិលើខ្ញុំងាយមិញហ្នឹងណាពីចប់សង្គ្រាមโลกពីសង្គ្រាមโลกលើកទី2ទេកលែងអស់ហ្នឹងវាមាន slot ដែកភូមិគួយមួយនៅចិត្តកលែង slot ដែកចា៎ តែអស់នេះគាត់មិនមែនអ្នកស្រុកហ្នឹងហ្មងទេគាត់គួយដែរទៅពីខាងគេហៅនែវិលវែងប៉ិនមិនវិលវែងខ្ញុំក្បាលនេះវិលវែងនៅខាងលើសបុរព្រៃគុកទៅទៀតគាត់ទៅប៉ិនគាត់ជាគួយដែរគាត់ដឹងទៅដល់ត្រូវធ្វើម៉េចធ្វើម៉េចចងបនស្រន់នៃសិនទៅមើលកលែងគេឆ្លោតដៃពីដើមហ្នឹងគាត់ច្រឡំឆ្លោតដៃឯដំដៃណា ដែលយើងឃើញတော့មកគឺយើងដំដែកទេដែកនឹងមានทรัพย์ហើយដែកទីះឡាននេះយើងយកมาดុតดำទៅចិនជាកំបុតចិនជាពកជាយ៉ាងអីអានេះស្លောដែកគេថាស្លောពីរ៉ែរ៉ែហ្នឹងជាថ្មយើងគិតមើលម្លេយថ្មឲ្យចិនជាដែកណាយើងថាជំនឿជាតិភ يات ិហ្នឹងវាអន់ណាស់កើតបើធ្វើប៉ុណ្្នឹងបានប៉ុន្តែយើងមើលទៅគត់ជំនឿអំភៈគាត់វាជាស្អីកន្លែងណានេះឲ្យយើងថាគាត់គួរគួយបើយើងអត់ដឹងណាឥឡូវគាត់ ទៅចូលខ្ញុំអស់ហើយណាកន្លែងអស់នេះនេះនេះវាអាចដែកគេហៅអាចដែកគេឲ្យគេមិនយកនៅរំជែកនេះសរុបភូមិគួយសប្ងៃនេះឯងណានៅខេត្តប្រវីហាណាហឹមដើម្បីមុននឹងទៅចូលមើលកន្លែងនោះតោះយើងគេអត់ទៅផ្ដេះផ្ដាស់បានទេព្រោះតំណវាខ្លាំងទៅទៅសែនទៅអីដូចនេះគាត់នោះវាដូចថាអ្នកចាស់ស្រុកចាស់អីណាគាត់ទៅសែនគាត់អីអីទៅបានជាពួកយើងខ្ញុំទៅបានអានេះ អានិតសលឥសលតាំងពីជំនាន់ជំនាន់ធ្លោដែកហ្នឹងប៉ិនឈឺពីដើមវាល្អណាវានៅខ្លះអញ្ចឹងដួលដេកអ្នកខ្លះគេយកសំណែនៃទឹកសែននេះប៉ិនមុនទៅសត្វសែនសត្វហ្នឹងគេបន់ធរនឹងអីយើងមិនដឹងទេណាប៉ិនណាគ្មានខ្មែរទេអាហ្នឹងសត្វគួយគេនេះគេជឿរឺអីគេអីបើនៅអានេះជាសំណុលពីអតីតកាលប៉ិនអតីតកាលថ្មីថ្មីនៃឯងនៅខាងបតិបកានអាហ្នឹងអត់ដឹងថារបស់ណាណាទេ បានមានមានអាដែងទួលអាចដែកនឹងច្រើនណាណាវិញយើងទៅមើលទៅឃើញអានេះអាចដែកអានេះអាយើងថាទៅយូរហ្នឹងគេឲ្យសន្លងណាពីសន្លងគេសប់ទៅដើម្បីឲ្យវាច្រើននេះ20 30ទៅណាដល់យើងសប់ទៅអានឹងវាទៅធាក់ទៅដើម្បីឲ្យភ្លើងនេះវាខ្លាំងទៅបើភ្លើងហ្នឹងវាអត់បាន1000ប្រហែលរយអង្សាហ្នឹងទេវាមិនអាចថ្មនឹងអាលាយបានទេណាវាធានាណាឆ្លោតដែកហ្នឹងវាធានាណា ມັນດັງជានោນາជាអ្នកສ្លໍខ្ញុំមិនហ៊ានថាគួរទេໃຫ້ສອບຈํานวนນາគួរອັດດັງដែរກວ່າຖ້າບໍ່ເຄີຍຈະຢໍມາຄິດໄປສົນລົງນີ້ໄດ້ໂຈລໂຈລໂຕເດໃສເສຍມຽບໄປມີເປັນສັດຂອງບ່ອງເຈົ້າອໍໃຫ້ນະຍັງເຄີຍໃນຈະອັດດແດດຍັງເຄີຍໃນອໍາປົງຂ້ຍໍນັ້ນແນກນະນີ້ປີນະນີ້ຖ└ບຕ້ອນ យាយនេះគាត់ក្មេងគាត់ធ្លាប់ធ្វើបាយឲ្យអ្នកស្លောដែកអង្ការគាត់នៅក្មេងឥឡូវនៅហេតុម៉េចបានខ្ញុំខ្វែងព្រោះគាត់ទៅអស់ហើយណាពេលពេលលាជូបហ្នឹងគាត់ដើអត់រួចហើយណាគាត់អង្កលអង្កលគាត់ចាស់គាត់ធ្លាប់ដោយថាគាត់នៅក្មេងទេគេប្រាឲ្យគាត់ជួយម្ដាយម្ចិើងក្នុងការស្លောស្លុកហ្នឹងណាដើម្បីឲ្យពួកស្លောដែកហ្នឹងហូបតានេះ គេប្រើឲ្យជនពលສ្លောដៃត្រូវមានទឹកច្រើនណាក្តៅឲ្យដងទឹកពីណាទៅណាខ្ញុំមិនចាំទេណាគាត់ស្ຫຼັບឥឡូវនេះខ្ញុំបានដំណឹងតាតានេះក៏ទៅបាត់ទីរើមែនទេខ្ញុំទៅខ្វែងលើនេះមួយទៀតភូមិជេកប្រペញនេះនឹងការចងចាំគួរឲ្យចម្លែកដែរនៅថ្ងៃទី14រួចខែ13រួចខែរបស់ពុទ្ធបត្រគឺថាណា2ថ្ងៃមុនថ្ងៃភ្ជុំហ្នឹងมันដឹងយ៉ាងម៉េចបានជាគួយហ្នឹងយក ហើយហេ ꯡ ពិសេសស្រុកដែលស្រុកដែលធាត់មកនេះស្រុកនេះអត់ធ្លោះដែកទេអត់ដែកធ្លោះដែកអត់ដែកអីទេអត់មានអត់មានកលែងស្អីឲ្យឃើញថាកលែងសំណល់អាចដែកទួលទេអត់មានប៉ុន្តែដោយសារគេជួយថ្ងៃពីរថ្ងៃមុនដល់ដេញភ្ជុំបិណ្ឌហ្មងថ្ងៃ3ដប់រោចភ្ជុំបិណ្ឌវា5ដប់រោចថ្ងៃ3ដប់រោចនឹងគេសែនគេសែនគេហើសែនដែកដែកនឹងគឺស្អីឧបករណ៍ប្រើប្រាស់នឹងណា មកគល់ណាស់ใสใสប្រថៅប្រថងហ្នឹងនេះទាំងអស់ហ្នឹងណាមានนมសោមนมใสអីណាមកពេលហ្នឹងព្រោះអួយខ្ញុំដូចតែយើងហ្នឹងណាកាន់បិណ្ឌតែម៉េចហ្មត់គួយចឹងឯងផ្ទះខ្លះគេមានឧបករណ៍ច្រើនទៅគូគេច្រើនទៅផ្ទះតិចក៏តិចទៅហើយបើយើងទៅមើលប៉ុនគួយឯហ្នឹងណែណែវាវា វាដូចនៅជំនបត្តិរបស់ខ្មែរខាងអង្គខាងអីនោះវាច្រើនដូចប្រសងអស់នេះក្នុងនេះវាមិនមែនមានប្រសងខ្មែរមានប្រសងគួយនោះហ្នឹងទៅមកវិវត្តណាដែលនៅចិត្តចិត្តនោះណាហើយទៅមានពត់ជុំវិញណ่ะតាមានអីទៅអានេះគេហៅแหนព្រលឹងស្រើគេហៅអីក៏យកมาដាក់ទៅសកឡងព្រឹងខ្ញុំបង្ហាញនេះចង់និយាយថាវាវាចិត្តខ្មែរហើយគេអាចលេងក្នុងឱកាសហ្នឹងគេគេហៅแหนខ្លះគេហៅ វៃខែលខ្លះគេហៅស្អីប្រដំហ្មេចវៃខែលនឹងគឺតាមពុតអំពាត់នឹងវាមានអានេះខែលណាតាមពុតអំពាត់នឹងតាមញមយល់វាវាដូចថារំលឹកអាច្បាំងមែនតើវាដាវណាបើយើងយល់ដាវមែនតើមកលេងមិញអើណាយមពុតមកចំនួនទៅអានេះវាសិតតែសំនល់ពីរឿងដាវរឿងអីអានេះនៅអានេះនៅខេតកំពង់ធំទេប៉ុន្តែនេះនៅថាឡាបូរិវិត នៅទីខាងស្តឹងត្រែងធរៈបរិវត្តជាសៀមអត់ណាវគេអានតែអញ្ចឹងណាបើទៅសេគេបើថាជាខ្មែរទៅថាធារាបរពតណាភ្នំនៅនៅទឹកទៅដល់ទឹកប្រាសាទខ្មែរបុរាណមួយឈ្មោះប្រាសាទបកូរមិនបោះអីហ្នឹងមិននៅសល់បកូរហ្នឹងគេធ្វើបុណ្យប្រាសាទបកូរហ្នឹងរលឆ្នាំត្រូវតែទៅដឹកគួយដែលរស់នៅពីទីនោះប្រហែល30គីឡូម៉ែត្រ សប្ដាហ៍ថ្ងៃ30គីឡូម៉ែត្រអត់ប្របាកទេព្រោះគេធ្វើផ្លូវស្រួលណាប៉ិនពីមុនអត់ទេជិះម៉ូតូណាហើយដឹកមោនោះត្រូវមានអ្នកឲ្យស្ដាក់អីដេកយប់អីអេខ្ញុំទន់កាលដែលផ្លូវនៅប្របាកណាអារូបដែលខ្ញុំថតនេះគឺខ្ញុំទន់កាលមិនទន់ដែលមានផ្លូវគេបឹងរីកធំគេអីទេគឺមនុស្សជិះម៉ូតូទៅរੋនេះអានេះអានេះខែលនេះរបៀបអញ្ចេះខែលណាមិញហ្នឹងអានេះខែលខែលខានោះគេអញ្ចេះ ស្លឹកតែញ៉ាំផ្លេចណាណាប៉ណ្ណសកនេះវាលាយទៅវាចូលទៅស្កនេះចະຍាំស្កខ្មែរស្កអីអស់ណាណាហើយមិនអាចឲ្យខ្មែរលេងទេប្រសាទប្រសាទខ្មែរត្រូវត្កួយលេងមិនដឹងអាមួយញ៉ាំមិនដឹងទេណាត្ទលត្ទរគួយនឹងយកមកលេងញ៉ាំផ្លេចគឺខ្ញុំត្ទរកំណត់របស់ខ្ញុំនោះវាខ្ញុំមានដាក់ឲ្យជាមួយភូមិមួយណាប៉ណ្ណខ្ញុំនឹកមិនឃើញទេអញ្ចឹង អឺហើយទៅគេមានអ្នកផ្លុំស្អីស្អីចឹងស្អីរបៀបគេហ្នឹងប៉ុនស្គរនេះយើងដឹងហើយស្គរចយ៉ាំខ្មែរណាប៉ុន្តែអានឹងវាជារឿងថ្មីអីនេះកាបូស្តាល់នេះបូស្កាតនេះតាំងពីឆ្នាំ1914នេះនៅស្ទឹងត្រែងគេដាក់ត꽯ចម្បັບគ្នាណាប៉ុន្តែអាមាញ់ហ្នឹងឯងស្ទឹងត្រែងមាញ់ក្លែងតែខ្ញុំឃើញក្រោយមកនេះឯងប៉ុន្តែនេះឆ្នាំ1914ណាគេថាចម្បັບគួយ ផតនៅឆ្នាំ1914នោះដូច្នេះបពិណីនេះមិនដឹងមកពីណាហេតុម៉េចបានជាខ្មែរយល់ថាត្រូវឲ្យគួយមកលេងនៅកន្លែងប្រាសាទខ្មែរខ្ញុំគាត់មានចម្លើយទេប៉ុន្តែវាជាភ័ស្តង្កមួយទៀតថាគួយខ្មែរវាចិត្តគ្នាខ្លាំងណាស់ណាវាជាភ័ស្តង្កថាវាចិត្តគ្នាយើងមើលទៅអស់ហ្នឹងហើយយើងឆ្ងល់ដែរម៉េចក៏វាយខែលម៉េចក៏មិនគុណ hay to mech ko to la kuoy ban leng ban tam nyom yol mao pi kuoy sloe daich sloe daich nyom mien thoe dau hay ngey ngey e srok srok pi mun srok ta ta kem mnye na ta kem sei mnye koat prab nyom tha pi daem na ma pteh ma pteh mien dau tngoh hay ta chos pi pteh hay mien kma muoy mien dau muoy បានខ្ញុំនឹកឃើញដូចឲ្យដេញនេះខ្មែរខ្មែរសម័យក្រោយមកហ្នឹងគឺថាទៅណាបន្តិចទៅមានភកៈមួយទៅតាមឆ្កានេះឆ្កានោះណាទឹះនេះទៅគឺឆ្កាទៅនៅប្រឡាវយប៉ណ្ណគុយនោះដាវអញ្ចឹងហើយបានតែខ្ញុំដាក់សំណួរកន្លែងហ្នឹងថាវាហេតុម៉េចបានជាហេតុម៉េចបានជាវាយខែលម៉េចក៏មិនគុណ មិនមិនច្បាប់នេះធម្មតាណាហេតវៃបានតល់ត្គួយเติบលេងបានខ្ញុំយល់ដល់មកពីមកពីពីបើយំមែនតើផ្ដៅព្គួយដៅប្រហែលជាគួយនឹងធ្វើច្រើនសម័យបុរាណអញ្ចឹងឯងបានខ្ញុំនិយាយថាប្រហែលជាសម័យពីបុរាណប្រហែលជាសាពាវត្តមានគួយរួមចំណែកនៅនឹងតិច្ចឬច្រើនខ្ញុំមិនដឹងដែរហ្នឹងប៉ុន្តែខ្ញុំជឿរមៀត ទៅខេតស្រុកសៀមសត្វថ្ងៃនេះប៉ិនខេតអស់ហ្នឹងវាដើមទៅខ្មែរទេណាบุรีរិយរំយើងឃើញមានពំនុកមានអាច់ដែកមានអីប៉ិនតែសួរទៅលែងដឹងបាត់លក្ខណៈមិនអត់ឲ្យចិត្តហ្នឹងអត់មានគួយទេណាចិត្តហ្នឹងអត់មានគួយទេភូមិចិត្តចិត្តហ្នឹងអត់មានគួយចឹងហើយនៅស្រុកខ្មែរហើយស្រុកគ្រោះដែលគេហៅគេនិយាយតាមសៀមគេថាបានក្រួតបានក្រួតណាប៉ិនតែខ្មែរកន្លែងហ្នឹងឲ្យស្រុកគ្រោះណាស្រលដែកនៅទីនេះ អត់មានចម្លើយទេបើគួយនៅសរិននោះអត់ចេះឆ្លោះដៃទេហើយនិយាយតែគួយធ្លាប់ឆ្លោះដៃគាត់មិនជឿប៉ុន្តែជាងដែលដំដៃនោះវាលបីណាស់តានេះមកតាអិលនៅតាអិលគាត់ឈ្មោះគួយឈ្មោះគាត់ជាផ្លូវការមកសៀមខ្ញុំអត់ចាំអាហ្នឹងវិញគាត់នៅឯដេញចកចំប្រះនោះណាសៀមគេថាចំប្រៈចំប្រៈនោះនៅខេតទូរិនគាត់និយាយខ្មែរដូចយើងចឹងណា អត់អត់ចេះ slot ដាក់ទេប៉ុន្តែដំដាក់ហើយដំដាក់នេះវាល្បីយះគេគាត់ទុកអាល់បូរ៉ានរបស់ឡូវហ្នឹងអកិសនីណាបើកអកិសនីវាបិណ្ឌបូរ៉ានសក់អញ្ចេះដំបីដំដាក់ហ្នឹងសក់ឲ្យខ្យល់មកណាតែយើងមើលហ្នឹងគេគាត់ຖືឲ្យមើលទេហ្នឹងហើយបូរ៉ានຖືមិនខ្មិចហ្មងគាត់ល្បីដល់ឋានដល់ឋានមានអ្នកដើរប្រមូលរបោះប្រើប្រាស់តាមផ្ទះណា អមោលយកមកមួយអាទិត្យតែចឹងទៅបានយកទៅឲ្យយើងវិញប៉ុន្តែដើររកដើរមកខេតបូរីរាមខេតទរិនណាដល់រហូតតានេះធ្វើហើយយកទៅចែកមានអ្នកដើរឲ្យយើងខ្ជិលតរគាត់ឲ្យសំលៀងណាហ្នឹងឯងសំលៀងឬក៏វិឆែបឬក៏បាក់ឬក៏អីអីមានមានអ្នកចឹងហើយលបីទៅគាត់ធ្វើដាវនេះនេះគាត់គាត់នេះឲ្យគេទេណាដឹងនេះដឹងណា គាត់ធ្វើទៅដល់គាត់ល្បីទៅវាទៅជាមានទេស្សចរមកទេស្សចរមកគាត់បែកបញ្ញាធ្វើដាវហើយគាត់ថាដាវហ្នឹងតែដេងសម័យអយុធ្យាប៉ណ្ណមិនដឹងជាគាត់អង្គលើកអីនេះខ្ញុំមិនដឹងសម័យអីសម័យអីហ្នឹងគាត់គាត់ធ្វើណាដាវហ្នឹងប៉ណ្ណតែយើងឆ្ងល់ทำไมគាត់នឹកឃើញធ្វើដាវទេស្សចរអានេះធ្វើសង្កេតទេស្សចរនេះណា ហេតុម៉េចកូគាត់ធ្វើដាវហេតុម៉េចកូគាត់មិនធ្វើទឹកហេតុម៉េចកូគាត់មិនធ្វើស្អីទៀតទៅក្បត់ធ្វើស្អីឥឡូវទៅម៉េចកូធ្វើដាវដូចនេះខ្ញុំជឿថាគួយជាប់នឹងសភាវត្តនៅវាអត់ចាំទៀតទេប៉ណ្ណានៅនេះក៏អត់ដឹងក៏ដឹងថាមានគួយឆ្លក់ដៃយេទេគាត់នៅសរិនណាបន្តហេតុម៉េចកូដាវដូចអវ័យខែលមិញហ្នឹងហេតុម៉េចហេតុម៉េចកូដាវនេះ ហើយមិនកួតថាចំនួនដាវណាវាយវាយហិញហិញមិនកួតតលគួយយីហិញអានេះហិញមិនកួតដាវមិនកួតមិនស្អីទៀតដែលធ្វើពីដៃទៅមិនចាំបាច់ទៅដាវណាអានេះអានេះអត់អ្នកដែលទិញហ្នឹងគឺអ្នកទេសចរទៅពីបង្កកទៅពីស្អីទៅពីអីហ្នឹងណាទិញទៅហើយដល់កម្រិតណាមួយនោះនៅស្រុកអនលួសនេះមានតាមួយនោះល្បីយ៉ាងដែរគាត់ថ្លាប់ហើយ ដល់ហើយអាកូនគាត់ចាប់ធ្វើតតនេះកូនគាត់ណាហ្នឹងធ្វើតតតាមគាត់គួយនៅខាងនោះគឺឯកទេសរបស់គួយនៅខាងសូរិនពីមុនមកគឺតដីហើយមកតណាតនៅស្រុកខ្មែរស្រុកសៀមអត់មានដីតទេព្រោះត្រូវចុះមកខ្មែរចុះមកខាងសំរោងនេះហ្នឹង pour suran nei we ah pre yu na at dal mean pre mean ai yu ai kamlek mplan pre yu chom teak tuk khmae hay teu dol sap ngai ni we laeng teak hay pantae we trou ta mean ani ke hau pakam pakam che proat na trou ta dak nang hay san preen ouk thuk ouk ai chang na na ngai sel ngai ai chang teu sap ngai nang ta ni kuay da na ta ni nea moam ma ngai khmae ral no na អានិ꿘ផ្លុំស្នែងឲ្យស្ដាប់ពេលដែលតម្រីគេទៅដល់ព្រៃហើយម៉ေါ်ធំគេឲ្យគាត់ឲ្យណាស្អីគេហៅណាគងវិលគេនោះផ្លុំដមេឲ្យមកជុំគ្នាគេផ្លុំអានឹងឯងគាត់ផ្លុំឲ្យស្ដាប់គាត់ຕົកដល់ហើយគាត់មានតាក់តិចទៀតឥឡូវឥឡូវគាត់ស្ឡាប់ហើយម៉ေါ်ម៉ាក់គាត់ស្ឡាប់ទៀតហើយនេះនេះគួយនសូរិនគួយនសូរិនអត់ចេះឆ្លលដៃទេគួយនៅខ្មែរអត់ចេះតាក់តម្រីទេហើយគឺខ្ញុំលើកគេថាមានគួយនៅអា ចូលលៀវទៅអីទៀតណាប៉ិនាវាអត់មានព័ត៌មានទាក់លៀវពិបាករកព័ត៌មានអីណាហឹមរឿងនេះបានអស់ចានៅភូមិមួយគេហៅដួងបាំងណែខេធរិនតានេះឈ្មោះមေါ်កែវតានេះឈ្មោះតាកែវគាត់តាក់តម្រៃមួយជីវិតគាត់បានដូចជាចិត្ត20ឆ្នាំនោះខ្ញុំ8-10អីចឹងគាត់មានមិទ្ធិមន្នា moi motha ve bai ne ye yu hai khnyom jong yai pi rieng ontau pawveh kuoy mau pi khet turin hay ning khet turin mau mau tok khmae ne mau khang odor mean chey pen yai pi ta ne ta kaeu mañ ni puok ma kwot puok ma nu nei sok khmae ne, ne te khnyom ban chuop ta kaeu ni cheu leuk ti muoy ហើយបានជួបតានេះតែម្ដងណេតានេះមិនជួបពីរដងក្រោយមកខ្ញុំបានជួបតានេះគាត់និយាយថាបែកគ្នាបែកអីនេះខ្ញុំយករូបថតទៅឲ្យតានេះតានេះគាត់ភ្ញាក់ដោយក៏ចោលគាត់នៅមើលឃើញស្គាល់បែកគ្នាយូរណាតាមខ្ញុំយល់បែកគ្នានៅចុងទស្សវត្ស50ហើយតែរូបនិយាយនេះវាចូលឆ្នាំ2000មិនហៀនថាទេចាំទេ2007 8ឯងហើយណាហ្នឹងហើយ10ឯងហើយក៏មិនដឹងទេឯកន្លងហើយនេះ កួយនៅផ្លូវទៅនៅទុលដែនអូស្មាច់ប៉ណ្ណនៅមុនមុនអូស្មាច់ឆ្ងាយគាត់កួយនេះប дый គាត់ស្លាប់ប дый គាត់បោះអីក៏ប៉ុណ្ណកួយទៅហើយគាត់នឹងមកពីសរិននៅពីក្មេងសបថ្ងៃនេះគាត់មាននៅមានកូនព្រាត់នេះគាត់យកមកឲ្យមើលណាប៉ុន្តែគាត់ຕົកនៅលើដេញហឹងមួយគាត់អុជធុះហើយតែมันអុជទៅវានិយាយពីខ្ញុំភ្លេចនិយាយតថានេះគាត់ខូចភ្នែកជាហៀង ស្ថានភាពហ្នឹងគាត់អត់បកកែដោយតានេះទេគាត់ដូចថាដូចជាតាក់តម្រៃមិនដ al បានទេមិនចាំហ្នឹងគាត់ខូចភ្នែកបិះហៀងគាត់បិយលថាមកពីគាត់មកត្រកខ្មែរគាត់អត់យកប្រត់មកតាមប៉ុន្តែទាំងអស់ហ្នឹងខ្ញុំចង់និយាយពីរឿងអន្តោប្រវេសទេណាខ្ញុំបានជួបគួយច្រើនកាលែងច្រើនកាលែងធ្វើឲ្យខ្ញុំពិចារណារឿងហ្នឹងទៅខ្ញុំយល់ថាខ្ញុំនិយាយតគួយដែលនៅក្នុងរស់នៅខាងជើងទេណា ញឹមយល់ថាមានចលនាអន្តោប្រវេសន៍មកស្រុកខ្មែរហ្នឹងដែលបតរគ្នា4 5ឆ្នាំជាប់គ្នាហ្នឹងវានៅរវាងឆ្នាំ1958ហើយហ្នឹងពេលហ្នឹងពេលក្នុងខ្មែរទៅឯកាជាតិថ្មីថ្មីបាន4 5ឆ្នាំអីចឹងណាវាប៉ាហ្នឹងគួយចាប់ចុះមកដូចជាតាថានេះគាត់កាលពីក្មេងគាត់នៅសូរិនទេគាត់ចុះមកតែកតម្រៃមកគាត់ឃើញដីខ្មែរវាស្រួលខ្មែរមនុស្សតិច ដែលវាស្រួលចាប់ធ្វើមានចាំបាច់ទៅសុំច្បាប់ណាស្ការព្រីធិការធ្វើអីទៅប៉ុន្តែវាមាននយោបាយសៀមមួយជំនន់រដ្ឋាភិបាលមួយឈ្មោះអាអាសរដ្ឋឋានរដ្ឋនោះអានោះវាสอบខ្មែរខ្លាំងណាស់វាធ្វើបាបខ្មែរសូរិនធ្វើអីណាវាสอบខ្មែរណាស់នេះវាធ្វើបាបខ្មែរនៅសូរិនអីណាអាបន្តវាវាអញ្ចឹងគាត់នឹងដែរឈ្មោះធនំគិតិកជွန်នោះสอบខ្មែរខ្លាំងណាស់ ឯ ꯝ ួយនឹងចុះមកដែលគាត់និយាយប្រាប់ខ្ញុំច្រើនគ្នាណាខ្ញុំមិនមានប្រភពតែមួយទេថាមកវាឆ្លើណតែណាវាឆ្លើវាចូលដោយថាម្ដង50 60ប្រទេសអីហ្នឹងទៅប្រហែលខែម្ដងអីទៀត50 60ប្រទេសអីហ្នឹងទៅវារយៈឆ្នាំណា3 4ឆ្នាំតែមើលទៅក្នុងរឿងហ្នឹងហើយអ្នកដែលខ្ញុំបង្ហាញប្រហែលនេះសិតពីមុននៅសូរិនយាយនេះក៏អញ្ចឹងដែរប៉ុន្តែយាយនេះខុសគេបន្តិចយាយនេះលាវ ដូចជាມັນដឹងជាម្ដាយលាវឪពុកគួយឬក៏ឪពុកលាវម្ដាយគួយខ្ញុំផ្លិចហ្នឹងបន្តថ្ងៃគាត់និយាយតែខ្មែររីគាត់នៅខាងលឺអានេះខេតខេតណែបតីមានជ័យគាត់នៅលឺណេណាបតីស្មាណាភូមិដូចឈ្មោះគុកគុកគុកព្រិចហ្នឹងគុកព្រិចតានេះក៏គួយដែរហើយដែរគាត់និយាយទាំងប្រមាណគាត់មិនអាចនិយាយទៅខ្ញុំចុះមកដីខ្មែរឆ្នាំ1958មិនអាចចាំតែណັ້ນហ្នឹងហ្នឹងណា vndi thain chen chok pon dok khnyom ban poa damien ma chumnuon ko som dai mau hai khnyom khnyom yul tha neu rovien chnam 1957 58 nang mien ka chok mau pato pato pnea ma chap dai doch nas kuoy nu vo mien kuoy dai neu teuk dai khmae srach tang pi yuyea ma hai khang phnom dai khang ay dai yeng khoen mun ni srol dai troi ne hai nang kuoy dai mau kraoy knong chumnom kuoy mau kraoy nang ta ni ateahoh neu cheh ma dol kaleng ni ភូមិនេះឈ្មោះភូមិត្រាំតាសស្រុកស្រែណយនេះចូលខេត្តធំរៀបអីនេះហ្អេអត់ដឹងខ្លួនឯងគួរទេលេងចេះហ៎មើលកលែងខ្ញុំអត់ខ្ញុំអត់មានរូបម្នាក់នោះគាត់ចេះគាត់នៅចេះគួរពេលវាអត់បាននិយាយគ្នាទៀតណាអីនេះនេះលេងដឹងហាក់ណាបានថាយើងទាំងអស់គ្នានោះនឹងជាស្អីខ្លះទេយើងលេងដឹងយូរហើយនោះខ្ញុំបញ្ចប់ ដោយត្រឡប់ទៅសម័យដើមវិញប្របាទសូរិយាវមន្តទី1ជាស្ដាច់ដែលវៀតទីទឹកដីខ្លាំងខ្លាជាងគេដែលខ្ញុំជឿខ្ញុំអត់មិនជឿរឿងប្របាទចៃវមន្តទី7អីមិនម៉ែនទេខ្លាំងខ្លាជាងគេគឺស្ដាច់ដែលតដើមរីកគេផងគឺប្របាទចៃវមន្តទីសូរិយាវមន្តទី1ហើយដែលរីកទឹកដីខ្លាំងខ្ញុំអត់និយាយថាការរីកទឹកដីធំវាល្អមិនល្អខ្ញុំអត់និយាយណាពូសម្រាប់ ក៏សម្រាប់គេផងក៏មិនដឹងមិនដឹងទេរឿងរបស់ហ្នឹងណាប៉ុន្តែខ្ញុំចង់និយាយថាបើយើងនិយាយថាដើញទឹកដីធំអាហ្នឹងវាជាការល្អការអេអាហ្នឹងគឺចំពោះខ្ញុំគឺពិបាកសូរិយោវមន្តទី1ម្ដុំក៏មិនទាន់មានប្រអង្ខេតបាត់ដំបងខេតអីនេះដូចជានៅព្រៃព្រៃទេដែលវាចេញជាមានគំស្កើនេះគឺវាគំស្កើពីរាជពិបាកសូរិយោវមន្តទី1លោក តើវាយគេបានដល់តាលុកបូរីបើយើងមើលផែនទីលុកបូរីវានៅខាងជើងបន្តិចដែរណាវាឆ្ងាយវាហាងគាត់នៅវេលងទៅខាងជើងសាលាចរិយនេះគឺនៅលុកបូរីប៉ុន្តែសោកថ្ងៃក៏យកមកដាក់ស្រាំទីមួយនៅក្រៅនេះទេបានខ្ញុំទៅថតបានប៉ុន្តែសាលាចរិយហ្នឹងក៏លុកបូរីជាទឹកដីរបស់ពួកមនយីទឹកដីរបស់ពួកមន ហើយទៅវាមានមនមានសៀមលេយគ្នាអីខ្លះចំនួនហ្នឹងលេយអីច្រើនទៅដល់ខ្មែរទៅត្រួតនេះគឺពិបាកត្រួតព្រោះយើងទៅឆ្ងាយពីអង្គរវាមានទៅវាមានទៅមនុស្សទាំងភូមិទាំងភូមិឯណាវាគាត់ថាទៅត្រួតតាយើងមើលសាលាចរឹកនេះអានេះបើយើងគិតជាឆ្នាំគ្រិស្តសករាជវា បូក78ມັນនឹងឃើញប្រហែលណាព្រោះយកយក944នឹងបូក78ទៅឃើញ1000ប្រហែលទៅណាគឺថារៀបនឹងថ្ងៃទី4ដន្ទប់កើតខែពុទ្ធបុត្រថ្ងៃអាទិត្យណានឹងបបាទសូរិយ ავ មន្តទី1នឹងមិនអោឲ្យគេចេញចេញច្បាប់ចេញលោកពជាណាឲ្យគេទៅសេចេញច្បាប់ឯងដើម្បីឲ្យមនុស្សទូទៅធ្វើតាមគឺថាកលែងណាដែលគេធ្វើតែបោះគេដូចថាយើងថាសមាធិ គេមានអ្នកបួសព្រះបំលោះជាភិក្ខុនេះបើយើងដល់ថ្ងៃយើងថាភិក្ខុណាមហាយានក្តីស្ថាវីរានេះគឺថាថេរវាទក្តីមហាយានក្តីថេរវាទក្តីអ្នកស្អីស្អីនេះគឺថាមកដល់កាលនេះអាអ្នកណាដែលចូលសំចូលសំគេថាចូលមកធ្វើរំខានមកធ្វើឲ្យកើតចលាចលអុកលុកអីណា អ្នកដែលចូលសំហើយថ្មថ្មនឹងគឺថាជេបិចោអីណែកលែងគេណែអាវាស់ដែលគេធ្វើណែតបោះនោះតបោះគេថាធ្វើសមាធិនោះហើយអត់បានបនមិនអីណែអាចទៅនេះប្រើចាប់ថាឲ្យចាប់វាឲ្យនោមចាញ់ទៅសភាហើយស្ដាប់ការកាត់ក្តីនឹងឲ្យកាត់ក្តីវាដោយទោះអាធុនធងជាទីបុព្ភតឧត្តមសហាកលែងនឹងបជាថាម៉េច បច្ច័យថាដែលខ្មែរទៅដល់ទឹកដីនឹងតាមបັດជុនជាតិផ្សេងៗវាច្រើនណាអញ្ចឹងហើយបੰនជាមានអង្កលនឹងខ្មែរศาสនាខ្មែរដែលជាផ្លូវការនោះបោះស្ដាច់នោះវាប្រំមាញ់ศาสនាទេណាប៉ុន្តែនេះណានិយាយប្រាជំនួសអីមិនណាឃើញណាហ្នឹងហើយបੰនថាការដែលលាយគ្នានឹងឲ្យមិននឹងជយកខ្មែរទៅដាក់ជនណនឹងប្រមាណម្ដងតិចម្ដងតិចទៅឲ្យក្រោយមកអ្នកអស់នឹងលាយទៅជាសៀមអស់ទៅបੰនថារឿង កុំណណាអួតថាអានចែអានចៅនោះអត់មានទេរឿងអស់ហ្នឹងណាហ្នឹងហើយបើថាយើងជាខ្មែរយើងខំធ្វើតែខ្លួនយើងតែខ្មែរទៅអរគុណខ្ញុំសូមអរគុណណាខ្ញុំសូមអរគុណបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកគ្រូដែលបានធ្វើអឺ បបបញ្ហាដល់មានអត្តន័យហើយខ្ញុំជឿថាអស់លោកលោកស្រីប្រកបជាមានសំណួរហើយបន្តែពេលវាក៏កាន់តែវែងឆ្ងាយទៅហើយប្រហែលជាសូមអនុញ្ញាតលោកគ្រូ10នាទីទៀតក្រែងលោបងប្អូនយើងមានសំណួរសូមជំនាបអ្នកនៅនៅក្នុង Zoom ផងដែរយើងមានអ្នកនៅក្នុង Zoom ចំនួន11នាក់ហើយនៅលើ Facebook ប្រហែលជា40នាក់បើមិនបើមានសំណួរអីសូមដាក់ សំណួរនៅក្នុងខ្ទង់ comment ដែរពួកយើងនឹងព្យាយាមយកមកជូនលោកគ្រូបាទសូមព្រមអញ្ជើញប្រសិនបើមានសំណួរបាទអរខាងនោះខាងក្រោយរបស់មានសំណួរមួយបាទជារបងសុំជំនួយជូនក្រុមហើយអរគុណអ្នកតាមធ្វើបំខំហានតៃសាតៃញោមបានធ្លាប់មើលសំភៅលោកជាតខ្វាយដែលបកប្រែជាភាសាខ្មែរក្នុងទេជុំអឺមេកឡៃនោះគាត់សរសេរថាអឺ ដែលជុំលោកហ្នឹងកូនស្លိုင်းហ្នឹងទៅមួយចាស់ឯងចឹងហើយដល់ពេលលោកគ្រូអឺធ្វើបំផាយហ្នឹងពាក់ព័ន្ធពាក់ព័ន្ធពីអឺការរៀបចំបន្ទប់ហ្នឹងមានអឺការអឺរៀបចំបែបបំលៃពីរចឹងតែយើងអាចសន្និដ្ឋានបានថាទេសិកជនឃើញចឹងទៅជាខ្លាំងគាត់សន្និដ្ឋានថាប្រហែលជាមានអឺដូចវាថា អើអច្ចាទៅជាមួយនឹងកូនក្មុំឡើយចឹងព្រោះរឿងដែលជួយត្កួនគាត់និយាយពីរឿងឆាន់តាន់ហ្នឹងវាប្រហែលគ្នានឹងដោយថាវាមានកលែងច្រើនវាមាននៃដូចចូលមលុបដែរគេថាទីមួយស្រីហ្នឹងជាស្រីទឹកនឹងពេញវ័យពេញក្មុំប៉ិនវាដែលវាខុសដោយថាដែលវាខុសគ្នាហ្នឹងគឺថាវាធ្វើច្រើនផ្ទះគេគេរើសថ្ងៃមួយអាញាធោនៅ នឹងគេរស់ថ្ងៃមួយឲ្យធ្វើជាមួយគ្នាហើយអ្នកណាដែលគេអ្នកធំទៅគេទៅនិមนต์លោកបានលោកដែលល្បីល្បីមុនទៅអ្នកណាគ្នាតូចតាចអីណាអានោះជារឿងសង្គមនេះប៉ុន្តែថាជួយតខွនហ្នឹងគាត់និយាយថាពេលហ្នឹងដូចជាមានការមិនដល់ទៅរួមភេទដែលគាត់និយាយដូចជាច្បាស់ប៉ុន្តែដែរគាត់អាចបានឃើញទេឬតែគេនិយាយហ្នឹងគឺថាមានការធ្វើឲ្យនារីហ្នឹងឲ្យកូនស្រីហ្នឹងអស់ប្រមជ្ឈរៃណា ដោយសារយើងកុំថាលុកសងឬអាចារ្យនឹងថាម៉េចគេថាព្រះស្នាបរាំងថាប្រែតនោះណាបរែតបរាំងមានប្រែតខ្មែរណាប្រែតថាអាចារ្យចុះណាអាចារ្យឬលុកសងដោយថាត្រូវធ្វើឲ្យកូនស្រីនឹងអស់ព្រមចារីដល់យោចង្អុលដៃអីចឹងប្រែងហើយថារហូតដល់អ្នកខ្លះនោះថាដល់ទៅមានការរួមភេទប៉ុន្តែទាំងអស់នឹងគាត់អាចបានឃើញទេគាត់បជាណាប៉ុន្តែអាប៉ុននឹងមានប៉ុន្តែយ៉ាងណាក៏ដោយ កលលែងនឹងបញ្ហាថាវាមានពិធីដែលពីវាហៃណាមួយជូតតខ្វាន់គាត់មិននិយាយមនុស្សចម្លងដែលយើងថាឯកសារជូតតខ្វាន់មិនមែនឯកសារជូតតខ្វាន់ដើមទេណាអត់ណានាអាចឃើញទេចម្លងគ្នារាប់រយតរទៅឯកសារដែលចាស់ជាងគេដែលយើងស្គាល់គឺសតវតីទី16មកហើយជូតតខ្វាន់គឺចុងសតវតីណែ អញ្ចឹងជូទកួនគឺដើមសតវតី13ណាឯកសារដែលចាស់បំផុតដែលយើងឃើញនោះគឺសតវតី16មកហើយមកហើយវាមានការចម្លងនោះមានការកែកុនមានការដកហូតនេះមានការចម្លងមានការបកស្រាយមានការអីបន្តយើងឃើញទៅវាមានស្លាកធ្នាមម្ដេងការចូលម្លុបនោះយើងថាអញ្ចេះឲ្យវាឲ្យវាឆាប់ណាហ្នឹងហើយវាមានអញ្ចឹងមែននៅក្នុងជូទកួនអានេះជាឧទាហរណ៍មួយទៀតបង្ហាញថាមុនណា មុនយើងវាមានអរិយធម៌ដែលយើងមានតាំងពីមុនហើយនឹងឥណ្ឌាចូលមកយទៅខ្មែរនៅទៅនិយាយគិតដល់ហ្នឹងថ្ងៃនៅរមៀនគេចូលម luk យើងគិតមើលវាវាឆ្លងកាត់គ្រប់សម័យកាលហ្នឹងដោយវាអត់បាត់ប៉ុនខ្ញុំយល់ថារឿងចូលម luk មួយខ្ញុំយល់ថាមិនយល់មិនច្បាស់ទេប្រហែលជាវាវាអាចនឹងអោះគួរឲ្យស្រឡាញ់ខ្ញុំនិយាយហ្នឹងគួរឲ្យស្រឡាញ់ប៉ុនហ្នឹងថ្ងៃនៅមាន បាទមានសំណួរខ្ញុំសូមជួនសំណួរមួយទៀតដែលគេសួរនៅតាមប្រព័ន្ធអនឡាញជូនទៅលោកគ្រូតើច ुन ចិត្តតើច ुन ជាតិដើមពីតិចមានចំណឿតកតងនឹងប្រិយភ្នំនិងធម្មជាតិយ៉ាងណាដែរបើបាត់បង់ប្រិយភ្នំធម្មជាតិតើប៉ះពាល់យ៉ាងម៉េចខ្លះដល់ចំណឿរបស់ពួកគាត់សូមអរគុណខ្ញុំពិបាកឆ្លើយអានោះមានចម្បាច់មានចំណឿមិនអីគាត់ដឹងនៅនឹងប្រិយភ្នំនៅណោមបើយើងនិយាយកុំនិយាយគួរយើងនិយាយពី នៅមិញមិននៅណែមិននៅណែភ្នំនៅណែខ្ពងរៀបនៅអីមិនចឹងហ៎ពួកប្រៅពួកតម្ពួនពួកអីមិញហ្នឹងណាហ្នឹងអានឹងវាជីវិតគាត់វាជាប់នឹងអាដេញណាធម្មជាតិអីអស់ហ្នឹងទៅហើយខ្ញុំមិនដឹងឆ្លើយមិនខ្មិចអាហ្នឹងគឺថាវាវាគាត់មិនយល់នឹងជាប់មកហ្នឹងហ៎បើវាអស់អាហ្នឹងហ៎គឺអស់វាអស់អាតសញ្ញាណគាត់ណាណាវាមិនមែនគាត់ស្លាប់ទេទេ វិរវិរវិរអតសញ្ញានោះវានឹងស្លាប់ណាបាទហើយជាចុងបញ្ចប់នេះខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកគ្រូដែលបានផ្ដល់វត្ថុមាននឹងធ្វើបាថាកថាប្រកបដោយអត្ថន័យយ៉ាងជ្រាលជ្រៅសម្រាប់ពួយើងទាំងអស់គ្នាហើយសូមអរគុណដល់អស់លោកលោកស្រីអ្នកនាងកញ្ញាដែលបានផ្ដល់វត្ថុមាននៅក្នុងកម្មវិធីនេះ បាទខ្ញុំទីបញ្ចំសូមអ៊ឺបួងសួងដល់វត្ថុស័ក្តិសិទ្ធមេត្តាជួយថែរក្សានិងអឺបិបាច់ដល់គ្រូឲ្យមានសុខភាពល្អដើម្បីចែករំលែកចំណេះដឹងទាំងអស់នេះជូនដល់ពួកយើងទាំងអស់គ្នាហើយក៏សូមជួនពរដល់លោកល្ងស្រីជួយទៅនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីព្រင်းរលាយបាទអរគុណ